ម្សិលមិញខ្ញុំបានអធិប្បាយអំពីសៀវភៅណាអំពីសៀវភៅដែលរងឈុនយកមកកវីកវ័តហើយមានអ្នកប្រូថាជាឯកសារបញ្ជាក់ថាកោះត្រល់ជាអធិបតេយ្យភាពនិងបូរណភាពដែនដីកម្ពុជាហើយមានបងប្អូនកូនក្មួយខ្លះថាអ្វីដែលខ្ញុំលើករឿងរងឈុនហ្នឹងមកនិយាយនឹងកោះត្រល់ជាសម្ដីដែលត្រោពងត្រោព្រះសុទ្ធលោកហ៊ុនសែនមិនស្នេហាជាតិអញ្ចឹងខ្ញុំសុំលើកប្រធានបទមួយមកនិយាយពាក្យថាស្នេហាជាតិស្នេហាជាតិនៅក្នុងសັບរបស់ខ្មែរស្នេហាជាតិនៅក្នុងនិយមន័យខ្មែរស្នេហាជាតិនៅក្នុងការអនុវត្តរបស់ខ្មែរស្ថិតនៅក្នុងភាពស្របពេចស្របិលនៅឡើយអញ្ចឹងខ្ញុំបាននិយាយនៅក្នុង live show ជាញឹកញយអំពីពាក្យស្នេហាជាតិហើយនឹងពាក្យថាជាតិនិយមពីព្រោះពាក្យពីម៉ាត់នេះតាំងពីខ្ញុំកើតមករហូតដល់សប្តាហ៍ថ្ងៃខ្ញុំសង្កេតឃើញថាពាក្យពីម៉ាត់នេះខ្មែរយើងនៅមានស្រពេចស្រពិលជាច្រើនសូមជម្រាបថាពាក្យស្នេហាជាតិបានដល់ខ្មែរគ្រប់រូបពាក្យថាស្នេហាជាតិបានដល់ខ្មែរគ្រប់រូបណាណាពាក្យថាស្នេហាជាតិបានដល់ខ្មែរគ្រប់រូប 100% ណា 100% ខ្មែរគ្រប់រូបគ្រប់ស្រទាប់វណ្ណៈគ្រប់និន្នាការនយោបាយគ្រប់ជំនឿសាសនាគឺសត្វតែមានមនោសញ្ចេតនាស្នេហាជាតិគ្រប់គ្រប់គ្នាលោកអ្នកយល់ដូចខ្ញុំទេស្នេហាជាតិបានដល់ខ្មែរទាំងអស់ក្នុងជំនឿសាសនាក្នុងស្រទាប់វណ្ណៈហើយនឹងនិន្នាការនយោបាយគឺខ្មែរគ្រប់រូបមានចំណែកមនោសញ្ចេតនាស្នេហាជាតិគ្រប់គ្នាព្រមឬមិនព្រមសុំខមមិនណាសុំជួយខមមិនតើព្រមឬមិនព្រមពិតឬមិនពិតខ្មែរគ្រប់រូបក្មេងចាស់ប្រុសស្រីគ្រប់សាសនានិន្នាការនយោបាយស្ថាបនៈមានចំណែកស្នេហាជាតិគ្រប់គ្នាមនោសញ្ចេតនាស្នេហាជាតិគ្រប់គ្នាអត់មានខ្មែរណាមិនស្នេហាជាតិទេណាអញ្ចឹងពាក្យថាស្នេហាជាតិស្មើនឹងពាក្យអង់គ្លេសថា patriotism ពាក្យថាស្នេហាជាតិនៅក្នុងសព្ទអង់គ្លេសហៅថា patriotism គឺជាមនោសញ្ចេតនាគឺជាកាយណាគឺជាអំពើនិងជាវាចា Patriotism is built in every Cambodian mentality, every Cambodian action and every Cambodian speechយើងទាំងអស់គ្នាកាយវាចាចិត្តតែងតែស្នេហាជាតិយើងតែងតែស្រឡាញ់ជាតិយើងណាអញ្ចឹងពាក្យថាស្នេហាជាតិរងឈុនក៏មានអបបេថោក៏មានអ្នកដតីក៏មានខ្ញុំក៏មានស្នេហាជាតិគ្រប់គ្នាក៏ប៉ុន្តែនៅពេលដែលរងឈុនលើកអាសភៅកលញ្ឆាក់ហ្នឹងមករំលឹករឿងកោះត្រល់មិនមែនជាអំពើស្នេហាជាតិទេគឺជាអំពើនយោបាយកេងចំណេញបងប្អូនកូនក្មួយណាដែលជឿសៀវភៅ textbook ហ្នឹងថាជាឯកសារអាហ្នឹងផុងខ្លួន
dồn sọp tam nà dô bái kênh chùm nành. Vì bố à textbook nâng, vì mình mến chia ai cả xa, bố nạ phép à thơ bà tay phép đàn đầy đề. Nâng sống, sống chùm riết. Nâng sống chùm riết. Đôi chân nè, cùng nít để nơi không khu các ba là bó rong chôn lực sắp hơi nâng lang, cứ chăng cao tô hôn sàn. Bất rưu mình bất xong chui comment. Cứ chăng cao tô hôn sàn. Mình mến snai hạ chiết kinh đinh hoa vậy tế. Cứ còn là chăng kênh chùm nânh nè dô bái snai hạ đam bay sai nè dô bái bà chăng nè hôn sàn. Lước à sắp hơi gà lon chắc nâng nào. ប្រសិនបើរងឈុននឹងគាត់ស្រឡាញ់ជាតិមិនលើកអាសភៅកលន់ឆាក់នឹងមកថ្កោលនយោបាយទេប្រសិនបើរងឈុននឹងស្រឡាញ់ស្នេហាជាតិនៅក្នុងកលកឹកនឹងគាត់អត់លើកអាសភៅកលន់ឆាក់នឹងទេគឺគាត់សិក្សាអំពីបូណៈភាពដែនដីអធិបតេយ្យភាពកោះត្រល់អបបេថោកក៏ដូចគ្នាអ្នកនយោបាយដតៃទៀតដូចគ្នាអ្នកមិនមែននយោបាយក៏ដូចគ្នាឲ្យទៅនៅណាលើកអារឿងកោះត្រល់នឹងមកនិយាយគឺប្រងថ្កោលទោសហ៊ុនសែនហើយហ៊ុនសែនគាត់កើតអត់តន់ផងហ៊ុនសែនគាត់កើតអត់តន់ផងពីព្រោះកោះត្រល់នឹងបានអូយកទៅដាក់ក្រោមរដ្ឋបាលនឹងល្បាតរបស់ដែនកូសាំងស៊ីននៅឆ្នាំ1939ខ្ញុំកើតអត់តន់ហ៊ុនសែនគាត់កើតអត់តន់ដូច្នេះអ្នកណាដែលប្រឹងលើកកោះត្រល់នឹងដោយមិនសិក្សាត្រឹមត្រូវពីកាលបរិច្ឆេទនៃអធិបតេយ្យភាពពលរដ្ឋភាពដែនដីមិនមែនជាអំពើស្នេហាជាតិទេគឺអំពើនយោបាយកេងចំណេញហើយថ្កោលទោសលើលោកហ៊ុនសែនអញ្ចឹងអ្វីដែលរងឈុនធ្វើក៏មិនខុសគ្នាពីមេរងឈុនដែរគឺថ្កោលទោសហ៊ុនសែនដោយយកកោះត្រល់ជាតលហៃកខ្លែងខ្លាយមួយដើម្បីថ្កោលទោសលោកហ៊ុនសែនអូខេអានឹងខ្ញុំចង់ជំរាបអញ្ចឹងមិនមែនជាសក្ខីកម្មស្នេហាជាតិទេមានមតិមួយគេថាសំបីតាអភិសិទ្ធវិចជីវាក៏ទៀនទាព្រះវិហារដែរស្ដាប់ឲ្យបានពួកជាតិនិយមថៃដែលទៀនទាដែលនៅតែចចេះណាណាដែលទៀមទាដែលនៅតែចចេះរំលឹកថាព្រះវិហារគឺជាកម្មសិទ្ធិរបស់ពួកគេមិនមែនជាការរំលឹកដូចខ្មែរធ្វើនយោបាយកោះត្រល់ទេគឺគេរំលឹកដោយសារគេធ្លាប់បានកាន់កាប់ព្រះវិហារហើយរហូតដល់គេឡើងក្តីហើយក្រោយកាត់សេចក្តីដោយឡាអេគេនៅកើតទុកមិនសុខចិត្តដូច្នេះហើយបានជាពួកជាតិនិយមថៃគេរំលឹករឿងព្រះវិហារតែទោះបីរំលឹកប៉ុណ្ណាក៏ដោយណាណាអូនណាអូនណានេះអូនណាអូនណាខេមរៈវុឌ្ឍរឿងអីបងពូលីនគាត់មិននិយាយដូចខ្ញុំបើយើងដឹងពេញតាមទ្រូងបងពូលីមក៏គាត់មិនអាចនឹងនិយាយមូលប្រកាសអីបានព្រោះអារឿងនេះរឿងវាកើតមកអ្នកដែលសិក្សាត្រូវតែដឹងប៉ុន្តែរងឈុនគាត់អត់សិក្សាទេគាត់យកលេសហើយគាត់ឈ្មោះលោកគ្រូរងឈុនយល់ទេគាត់ឈ្មោះលោកគ្រូរងឈុនអាពាក្យថាលោកគ្រូនឹងវាគាត់បើជាងខ្ញុំទៅទៀតត្រូវតែសិក្សាអញ្ចឹងរឿងសៀមដែលគេនឹកឃើញព្រះវិហារអីហ្នឹងពីព្រោះគេធ្លាប់កាន់កាប់
ណាហើយខ្ញុំសុំជំរាបរឿងមួយរឿងកោះត្រល់សុំជំរាបខ្ញុំបានចំណាយពេលច្រើនឆ្នាំconducting search for stories or articles on newspaper and information in regarding to Phukok Kotral ខ្ញុំបានចំណាយពេលច្រើនឆ្នាំដើម្បីស្រាវជ្រាវនៅក្នុងរបត់នៃការសិក្សាស្រាវជ្រាវរបស់ខ្ញុំ36ឆ្នាំខ្ញុំបានព្យាយាមស្វែងរកទំព័រសារព័ត៌មានបរទេសឬសៀវភៅបរទេសឬកំណត់ហេតុបរទេសដែលស្ដីអំពីកោះត្រល់ហើយខ្ញុំបានជួបនៅអត្ថបទព័ត៌មានដែលខ្ញុំប្រមូលបានប្រហែលជា800អត្ថបទយោងទៅតាមអ្វីដែលខ្ញុំស្រាវជ្រាវរកឃើញនឹងខ្ញុំអាចដឹងអំពីដំណើរនៃកោះត្រល់ចាប់ពី1939មកអត់ដែលបានខ្មែរកាន់កាប់ទេមានកូនក្មួយខ្លះមកប្រាប់ខ្ញុំថាខ្ញុំភ្លើណាស់អត់ដឹងថាខ្មែរក្រហមកាន់កាប់កោះត្រល់ជាការពិតណាស់ក្រោយ17មេសាខ្មែរក្រហមបានឡើងកោះត្រល់គៀគ្រួសារយួនយកទៅសម្លាប់ចោលហើយឡើងកាន់កាប់កោះត្រល់បានប៉ុន្មានថ្ងៃមូលហេតុដែលកងទ័ពហាណូយនិងអង្គភាពរណសេរ៍រំដោះជាតិយេកុងមិនបញ្ញត្តិលើកទ័ពវាយកោះត្រល់ក្រោយថ្ងៃទី30ខែមេសាឆ្នាំ1975មិនមែនមកពីយួនគេមិនដឹងថាខ្មែរក្រហមឡើងកោះត្រល់ទេក្រោយថ្ងៃទី30ខែមេសាឆ្នាំ75កងទ័ពយេកុងនិងយួនខាងជើងបានចូលលុកវិមានប្រធានាធិបតីនៃសាធារណរដ្ឋវៀតណាមខាងត្បូងពេលនោះមានបុគ្គលម្នាក់ដែលជាសាក្សីរស់ហើយជាកម្មាភិបាលជាន់ខ្ពស់នៃក្រសួងឃោសនាព័ត៌មានរបស់កងទ័ពក្រហមវៀតណាមឈ្មោះគាត់ប៊ុយតិនខ្ញុំទៅសេឈ្មោះជូនឈ្មោះគាត់ប៊ុយតិនប៊ុយហ្នឹងមិនមែនបាត់ទេតែខ្ញុំសរសេរខុស BUI សេរទៅចុចវាខុសខ្ញុំសរសេរម្ដងទៀត BUI ឈ្មោះគាត់ប៊ុយតិនគាត់ជាអនុប្រធាននៃអង្គការសារព័ត៌មានញ៉ាន់ដានជាកម្មាភិបាលជាន់ខ្ពស់សម័យហ្នឹងហើយបច្ចុប្បន្នប្រហែលជារស់នៅអឺរ៉ុបនៅរស់នៅឡាវក៏មិនដឹងណាក្រោយពីកងទ័ពយេកុងណាក្រោយពីកងទ័ពយេកុងនិងវៀតណាមខាងជើងបានចូលលុកវិមានប្រធានាធិបតីនៃវៀតណាមខាងត្បូងថ្ងៃទី30ខែមេសាឆ្នាំ75កងទ័ពយេកុងវៀតណាមខាងជើងមិនបានលើកទ័ពវាយកោះត្រល់ទេមិនមែនបានសេចក្តីថាពួកយេកុងនិងវៀតណាមខាងជើងអត់ដឹងខ្មែរក្រហមឡើងគោកទេឡើងកោះនឹងទេតែកោះនឹងគឺជាទីតាំងចុងក្រោយនៃទ័ពវៀតណាមខាងត្បូងដែលនាំគ្នាឡើងកោះត្រល់ប្រុងចាំនាវាចរទី7បញ្ជូនកប៉ាល់មករំដោះមនុស្សមកចម្លៀតហើយដោយសារតែយួនខាងជើងនិងយេកុងគេយួនគ្នាឯងគេអត់ចង់សម្លាប់គ្នាគេទុកកោះត្រល់ឲ្យនៅទំនេររອບខែដើម្បីឲ្យខាងយួនខាងត្បូងចម្លៀសមនុស្សដាប់តនទេ
Hấp tớ nè. Đòi xa tay dùn khẳng chương nâng dịch công nâng kì dùn đôi khăn kì chnét sẵn kìm kì túc ở ca. Ôi bộ con tốp Việt Nam khẳng thập bông hay nâng của xa nâng chùm liệt toàn bị bộ kì túc ở ca. Ôi xe chiêm flat nè về cho tì bùm bơm màu chùm liệt mà nữ. Bạn chỉ kì ọt vay cọt trọng. Đòi bê chùm liệt mà nữ bạn mà chùm nguồn hai mà nữ chọn tư ở hai. Khâm mai cả hôm. Có vay lại cọt trọng chạp dùn cho cạch các bạn. Riệp rộp đam bay ở vay ấy. Đàm bay ai khmui câu nâng á. Dô lầm bí bà vót tầm ná ơ. Sự phiếp ca nâng. À nâng hai đại chong dây tha. Khâm ai kà hôm ọt miên căm mà xích lưu cọt trò lê tê. Hai khâm ai mình đại miên rọt tà ba lưu cọt trò lê tê. Ai dô l. Bà khmui ọt dô l ọt đăng rương nè. Khmui chè ta lai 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 ta pai ta pai ta pai. Dù dù bà bê thao. Dây ớt miên ấy thế. Nên dây chú mùi dùn không chứ nè. Dây mùi bò tê không chứ nè. Chia bò vọt tờ sắc có là ngơ phơ ớt đăng ấy thế. Hai chết tờ chút nức khơi như thế. Có trò chia rồi bọc mẹ. Việt lọt chia rồi bọc mẹ. Tại vì ớt miên chia rồi bọc mẹ tí tê. Miên bà ôn mùi như vậy thế. Vô mà vinh ban nhóm gần là xu hào. Có chá lời ọt chánh đại. People, in order to get the right answer, you have to study. Trời sắc xa ổng bị ở thập tay phía bộ nạ phía đại nâng. Mình chẳng à rương này dì ấy nì prap ổi đăng sai vào đa. Bà mình chẳng thấy lai, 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 tập bài, tập bài, tập bài. Hói ọt đăng khóa ấy thì chưa lưu à dập hư textbook mùi nâng. Hói có chưa kích thá rong chôn nâng. Chia nẹ snai hà chiết ấy. Cần đinh hoi ấy. Snai hà chiết ấy. Mà xì rong chôn nếp bái cái đo dùn bị chật bầm buôn màu. Ốc tăng mọt mà ư. Hả? Hả? Chắn xòm nàn. Pêl ní. Cứ ông bú nè dây ông bí cọt trá lạ cốn. À rương xoắn thị xin nha bằng thai mất chăm ông bú. Bẹp tay à lời ní công cắt ông bú. Tớ bốn xua thang dễ bàn ca ấy. Con ai lột đôi cần đó là chẳng. Tao tên này, tao tên nụ. Ba con ai lột chọc lột lang cho ớt ba bà giáo chê. Con ai thử sắc xa ẩm bí bà thiên bọt mùi mùi ở chức ba. Đàm bay dương chết khám ai. Bàn tay con ai. Xua mùi chẳng đấy, chẳng mùi của ai xua chẳng đấy. Tiếc tiếc của ai xua thật than và ăn mên đi. Khâm ai dưỡng xua lột đột dưỡng cần đó là chẳng. Rứa có đôi tuông chẳng, là ăn phép và cài. Nhá. Nhá. Anh ăn chẳng. Nhá. Chẳng, à lời ní dưỡng này dưỡng bị cọt rào. Việt Nam kháng chương hay nâng việc cống đại viên mình lãng. Có trò phim, cậu ấy xám sắp mê xá, vì bố về tốt bêl ở Việt Nam khẳng thập bốn chùm liệt. Vì tốt bêl, vì tốt bêl ở Việt Nam khẳng thập bốn chùm liệt. Vì tốt bêl ở Việt Nam khẳng thập bốn chùm liệt. Đó khả nê về chùm liệt bán, nế. Đó khả nê về chùm liếp bàn. Đó khả nê về chùm liếp bàn. Mình tích tới. Vì hiếp chấm nghĩa mọc là anh cốt. Khả mai cả hôm là anh cọt nặng. Hai khả mai cả hôm chấp dục. Dùn tờ cắt cả bao cháu. Đại dùn về cháu tha khả mai cả hôm. Nó cắt cả bao dùn ọc pram rôi cổ xa. Dương ọc đăng chấp bác tha bảo mán nè. Bàn tay. Khám ai cả hôm, cắt cả bà dùn xe rây đê. Pì prua, cọc trá l ọt miên bà chê chôn ruột nữ cô mà nì đê. Đào bêl khám ai cả hôm về làng cọc trá l tư. Dùn về làng cọc trá l, khám ai cả hôm tục về ọt chốt. Về vay khám ai cả hôm thả lẹ tật. Đạp tuần ấy, về vay khám ai cả hôm. Thật. Nhá.
ណាវាវាយខ្មែរក្រហមធ្លាក់ទឹកមានអង្គភាពខ្មែរក្រហមមួយទៅដល់ពូលូប៉ុងចង់ក៏យួនវាទៅវាយធ្លាក់ទឹកអត់មានបានអភិបាលកិច្ចលើកោះត្រល់ទេមិនត្រឹមតែប៉ុណ្្នឹងទេយាកកងវាចាប់ខ្មែរក្រហមបានទៀតបកកុម្មុយនីសកម្ពុជាប៉ុលពតនឹងបានទៅសុំដោះយកខ្មែរក្រហមនឹងមកហើយប្រាប់ទៅយាកកងថាពួកខ្មែរក្រហមវងវែងភូមិសាសអត់មានវងវែងភូមិសាសទេអបកុម្មុយនីសកម្ពុជាវាភ្លើវាគិតថាយួនកំពុងតែលវលអុកគុបាសុងនៅសៃកុនអញ្ចឹងវាឡើងគោកឲ្យលឿនខ្លាចលោវាអាចកាន់កាប់កោះនឹងបានយួនវាវាយខ្មែរក្រហមធ្លាក់ទឹកហើយវាចាប់ខ្មែរក្រហមហើយពួកប៉ុលពតហ្នឹងទៅប្រាប់ពួកយួនវិញថាវងវែងភូមិសាសអត់មានវងវែងភូមិសាសទេគឺអង្គការចាត់តាំងឲ្យវាយឲ្យឆាប់កន្លែងណាអង្គៀមបានឲ្យអង្គៀមឲ្យឆាប់ប៉ុន្តែដោយសារខ្មែរក្រហមអាវុធវាខ្សោយហើយផ្លូវទឹកវាខ្សោយយាកុងវាយធ្លាក់ទឹកទៅដល់ពេលយាកុងវាយធ្លាក់ទឹកហើយយាកុងវាធ្វើពើម៉ាក់មិតបើម៉ាក់មិតវិញវត្តសាសវិញភូមិសាសយើងខ្ញុំប្រគល់អ្នកទោសឆ្លើយសឹកនឹងឲ្យម៉ាក់មិតវិញណាដល់ពេលខ្មែរក្រហមដែលធ្លាក់ទឹកនឹងបានវិលត្រឡប់មកអង្គភាពវិញប៉ុលពតសម្លាប់កូនចៅខ្លួនឯងចោលទៀតអត់ដែលបានកាន់កាប់កោះត្រល់ទេខ្ញុំសម្ភាសជាមួយយោធាខ្មែរក្រហមខ្ញុំមានឃើញ live show អ្នកខ្លះអួតរឿងកាន់កាប់កោះត្រល់អីអានឹងឡាគេធ្វើទេឡាគេធ្វើឬគេថាទេដល់អ្នកដែលធ្វើ live show នឹងពិតប្រាកដអ្នកនឹងមិនមែនអង្គភាពកងទ័ពខ្មែរក្រហមទេអ្នកនឹងគ្រាន់តែជាអង្គភាពស្បៀងទេអញ្ចឹងក្នុងអង្គភាពស្បៀងណាអ្នកនឹងបានទៅដល់តំបន់កំពង់សោមឬតំបន់កែបឬតំបន់កពតហ្នឹងក្រោយ17មេសាក្រោយ30មេសាហើយក្រោយខែឧសភាឆ្នាំ75ការសិក្សាប្រវត្តិសាស្ត្រគេអត់ឲ្យមនុស្សបោកគេបានទេកូនក្មួយគេត្រូវសិក្សាពីកាលបរិច្ឆេទហើយដើម្បីសិក្សាដើម្បីសិក្សាណាដើម្បីសិក្សាឲ្យដឹងរឿងពិតណាដើម្បីសិក្សាឲ្យដឹងរឿងពិតណាដើម្បីសិក្សាឲ្យដឹងរឿងពិតវាទាល់តែយកប្រភពនានាហ្នឹងមកទូទាត់ណាគឺយកប្រភពនានាហ្នឹងមកទូទាត់ទូទាត់យ៉ាងម៉េចចាំខ្ញុំប្រាប់អាទំព័រព័ត៌មានណាសៀងសាក់ក៏អត់បានទៅច្បាំងដែរដាប់ឲ្យបានសៀងសាក់ក៏ទៅដល់កំពង់សោមក្រោយគេម្ដោះគាត់ឡាគេធឺទេសំបីតែគាត់នឹងជាចំណែកមួយនៃខ្មែរក្រហមក៏ដោយបងសៀងសាក់ក៏មិនបានទៅទេរបៀបសិក្សាគឺគេយកព័ត៌មានទាំងអស់យកមកទូទាត់គ្នាទើបគេដឹងថាសភាពការកោះត្រល់យ៉ាងម៉េចឥឡូវខ្ញុំនិយាយប្រាប់មាន newspaper article ដែលនិយាយអំពីការខ្វះខាតណាដែលនិយាយអំពីការខ្វះខាតទឹកផឹកណានិយាយអំពីការខ្វះខាតទឹកផឹកនិយាយអំពីការខ្វះចំណីនិយាយអំពីការកើតរោគរាករូសនៅក្នុងថេរវេលាដែលយួនព្រៃអង្គររត់មកទៅនៅកោះត្រល់ហើយអ្នកសារព័ត៌មានបាសចំប្រទេសហ្នឹងឈរជើងលើកោះត្រល់ដោយសារតែអត្ថបទព័ត៌មាននឹងហើយទើបខ្ញុំដឹងថាសភាពការកោះត្រល់យ៉ាងដូចម្ដេចអានឹងមួយទៀតរបាយការណ៍ការទូតខ្មែរក្រហមដែលតាក់ទងពីការពន្យល់
tư dùn dịch công vinh tha khuôn vùng vên phù mà xa. À nông có chi chùm này mùi này. Ai cả xa đại khi nhóm đăng làm bí rương cọt tròn. Bọn tốt mà tiết nơi bê đại lê dùn. Bàn sóc chất. Bà quân bú lưu vay ai khám ai cả hòm vinh. Rồi bài ca ca tụt nâng chi chùm này mùi để tiện tôn cọt tròn. Bần tốt mà tiết cả bình châu rồi bỏ Việt Nam. Khi nông ca sống ai phía kỳ Campuchia và chia được tay bần thu sai cả vật. Để chốt nâng sai bình dê cho năm xa phẩm buôn. Chung vô lực cọt trò. À nông có chia chùm này bỏ để miền mùi. Bần tốt mà tiết miền trăm mê. Nơi thay cao thay tí đọc bằng bình khai mê xa cho năm chất sập răm miền bất tế ca mùi cao lăng chung buộc mai cả hôm. Đại khi nhóm đại chú mô tha Maya Khuê. Mớ miến bóng và ôn nà sqoal đăng rương bất tế ca Maya Khuê đấy. Mà bóng nè, nè khăn ông sâu nè, miến đại nà đăng ấy. Mớ mớ bóng ạc mùi khmùi pleo pleo đè mà chê bụ, chê ông ạ. Nhá. Còn câu này đăng ấy, đăng hướng Maya Khuê đấy. À, bất tế ca mà dạ khuê mình đang đi. Cứ bất tế ca đại con tốp khám ai có hôm bàn chấp nè về ở Mỹ Càng Mùi. Thầy phê nông, bà thê nè đây ở Mỹ Càng, bàn chún dân hót tới tùm lẹt nè của phong sao. Hỏi bàn chún mà rinh, tờ vay là anh có tang mình chăm ấy. Nhá. Hỏi cào màu. Là hôm mà tôi sọc ngay nè, ông gặp hiếp, rục rục, ạ à, tị thiệt. Mà rinh là bỏ hàm rinh căng để sạp nơi ngọt. Nế. Là hôm mà tôi ở lớp ở toàn chọc hả? Đòi xa rồi bài ca hay nâng tùm nẹ tùm nôn rương nâng. Khi nhóm dốt mà bà mâu tới, khi nhóm đăng sạp hiếp ca cọt tròn. Bạn tốt mà tiết khi nhóm xong phía bạn chia ca con cầm phương thông nơi của phong sáu. Con cháu tầm một nè. Đăng mà xa tiệt. Hướng bong xiên sắc, con dây của nhóm sẽ đạp. Hướng bà ôn mùi nó để thạc đăng hướng cọt trò lên, cọt khi nhóm sẽ đạp. Đòi xa bố thì miên tầng ơ nâng. Tớp nhóm đăng hướng nâng. Mên phơ đôi con ai mau chê ông mê nà con. Con ai ọt miên đăng ai xa. Con ai chê đà mau chê. Con ai khát ta. Con ai ọt miên sắc xa tê. Né. Bật tốt mà tiết. Môn kê bằng chọc evacuation. Đại thơ vơ lăng. Né. Né. Môn nâng kê bằng chọc. Ca chùm lia. Đại thư lãng đòi con nề về cho ti bẩm bẩn. Rốt bài ca. Rốt bọc PAC. Nha? P. A. C. A nâng. Coi nhóm dốt mọc an. Đám bay ở đằng. Bọn phá ôn đăng PAC nâng say đấy. PAC prai tha Pacific Air Command. Cứ chia ạ kẹ xe nà thị ca rà than vô thê môn đô l Pacific. Đại sọc ngay miên ti bình chia ca kê nữ Honolulu. Rất Hawaii. Cứ kê tự tuôn khóc trời lư môn đô l Pacific từng mũ l. Bốc tên nề về cho tìm bình. À vây gà đau ý ai tại kê miên prít ca kê thở miên rụp ai ca. Hả? Chẳng nhóm dọc rương nâng mau. Khi nhóm dọc rương nâng mau khi nhóm sắc xa. Bộ khi nhóm chóng đăng rương cọc trò lưng. Bà tốt mà tiết khi nhóm sắc xa. Pi xếp hư xùm dọc. Rồi bỏ lột. Nayan Chanda. Đại chìa khăn mà nè. Nhi kà rìa lại chlòng chlòi. Sa bò đềm miên. Rồi bỏ tè xà nà vật đây.
The Far Eastern Economic Review. Men yo pa pop mui yo mau. Con là lực sự phơi mũi hay đăng ngưỡng quạt trò lê. Đôi chân này con không mũi là môn chát lăng. Bà bầm nát nhưng mà chê ông á. Cô nát chê chán chân ông. Hãy ông lúc đầu tiên để khóa năng cô nát chê chán. Hãy bố áp bây thao đại riêng đi. Nâng công chả lầm. Công chả lầm. Chân rương quạt trò lăng kì kịch chân. Chân nôn nơi Paul Talk miền bông mà nè. Quạt nơi sọc bà răng sọt ngay. Quạt út nơi không phó thọ quạt thác quạt chìa sạc xây rô thọp cho của bà hóa nơi quạt trò à ên nè bà sân nà chìa khám ai tử tử cho của bà hóa nơi quạt trò đòi xa chôl tử Việt Nam khẳng thơ bố ngả nâng khiêm chưa quạt áng thác quạt trò thật nơi kram kâm ở sức bọc khám ai quạt chê tàn dê hay quạt út prêu prêu chờ nó nâng bộ phó thọ chê khiêm đôi phiêu. Bị bố xâm bố bố ả thao cho chất là cái thứ. Hai nên chê dùn. Nơi Paul Talk chê dùn. Ai ta ả na chê chê dùn. Ai ta ả na chê chê dùn. Thảo gái chiêng. Chiêng vang. Nha. Ta anh ngọp tới nè. Hãy anh là nguồn. Nè. Bị bố hãy anh phơ. Hãy anh mình phổ hiến. Cổn. Chẳng toàn anh ọt toàn ngọp. Cọt tục. Nè? Hay chong khỏi bằng phát bà anh bà cài tờ vài vô tờ nè. Anh bà buôn tầng rong chôn tiết. À bà bế thao tiết. Anh bà buôn tầng ơ hà nà ca tụng mình sọc chất hướng có trò. Anh ai đàm chết mà con. Anh sọc chất chanh lôi cắt đàm chết mà con. Ôi hai lê bì cài tờ. Nè? Nâng thử phê hợp à hai. Chẳng bản thà toàn anh toàn ngọp gọt tục ta niên. Cả anh lô anh ngọp ta ở miền anh dây phép. Chẳng à. Chẳng bóng mũi nè gần nơi Paul Talk á. Chỉ nói nâng bộ Paul Talk. Bóng phá ôn process này. Facebook cả đôi, Yahoo cả đôi, Paul Talk cả đôi. Cả lây na cả đôi. Khám ai dương lập bay Anna Chê Duôn. Anna Chê cả nạ bạc bà chê chôn nạ bọt chết. Chọp lệch mũi kháng sân hạ chết. Ta hướng chê. Phở chào mài. Không biết chê hay tê. Đôi khi nhóm dê chăng. Bà chúm hai. Sai chê vô. Bà chàng hôn sai. Bà chàng dôn. Tờ si phở bạc. Tờ si phở bạc. Bà chẳng nôn xoay bạc bạc với nhạc. Không biết à nà môi mù lông xoay bạc đi. Nơi Paul Talk ấy. Nhóm mà khám ai xa thế nào rồi. Hàm bố ở đây ông đang ở kết ứng chết. Ất mẹ nà kết đi. Mẹ nà mùi chung mùa mà hạ cừu xin ai chong cặp các bạn nhóm nâng bật thay. Đòi xa kì con trô cùm nít chê dùn. Né? À lấy chê á. Bố ở bà bê thao chê dùn tỏ ọt đây. Ất mẹ đây nâng đi. Né? Hai nâng. Paul Talk. À nẹ chê dùn. Chê tôi ta ốc Paul Talk. Đăng nghe nhóm phải áp bà bông phá ôn. Khám ai để chê dùn hay nâng này dây. Ca ốc bít ẩm bí rương phá bọt ở xa. À liê khuôn anh khúc lành. Nơi Yahoo chê dùn tôi là liê. Nơi Paul Talk chê dùn tôi là lời nâng hồ mà nâng sạp ọt bán. Chê tích ọt miên xót. À lời nơi Facebook ẩm tích tiết. Bia gì à nẹ chê dùn bia gì. Mà ẩm bí ấy mà ẩm bí ốc phốm sắc xa tê bông phá ôn. Chẳng rương có trò nâng sống khăn nè, đại dương thử tại dùl. Sváy bạn cứ chì tùm bọn mùi đại sống bố tà đôi bọn sống phăng, à lời kì lúc bắt hay. Hay sống phăng, phăng Việt Nam. Nhông thơ tà hay sống phăng dùn, phăng dùn. Chẳng bản thả. Tốt mà tiệt. Đòi xa ca sắc xa nâng hai, bàn chì kìm đăng rương có trò nâng. Nâng sống ở dùl. Nè. Nâng sống ở dùn. Nâ. Hai ba mình sắc xa tê. Út tha trong bàn có trò vinh nhớ. Nhóm áo đàm chết mà con. Áo đàm chết mà con. Từ hai từ vay vô có trò mà. Sọc ngay ní tờ hiền dùn nè. Đã nè lưu có trò lắc.
តែហ៊ានយួនណាដែលដាក់លើកោះត្រល់20000អ្នកណាហើយតិចទៀតណាគេដាក់កំជ្រួចអាធុន S300 ហើយនឹងអា S400 នឹងតិចទៀតវៀតណាមគេដាក់បើសិនជាអាមេរិកកាំងមិនដាក់ឲ្យគេបើអាមេរិកកាំងមិនដាក់ទេយួនវាទិញអា S400 មកប៉ុន្តែខ្ញុំជឿថាអាមេរិកកាំងនឹងដាក់កំជ្រួចបាញ់យន្តហោះធុនទំនើបនៅកោះត្រល់ឲ្យវៀតណាមបលៀនយន្តហោះនៅវៀតណាមសប្ងាយធំហើយទំនើបទៀតណាណឹងខ្ញុំសុំប្រាប់ហើយសប្ងាយផលិតផលកោះត្រល់បានមកដល់អាមេរិកដឹងគេដាំអីខ្លះទេខំឯអត់យកចិត្តទុកដាក់ទេតែអាងអីអាងជេអាងអីអាងចោតនឹងពូអបេថោកនឹងខ្ញុំប្រាប់អញ្ចឹងរឿងកោះត្រល់នឹងខ្ញុំសូមជំរាបថារងឈុនមិនមែនធ្វើអំពើនឹងដើម្បីស្នេហាជាតិទេគឺរងឈុនគ្រាន់តែតបែនយោបាយទេហើយចុងក្រោយមកក្រៅប្រទេសអួតប្រាប់ថាកម្មកកម្មការនេះជាង800000អ្នករងចាំអាបបេថោកទៅអានផ្ដួលហ៊ុនសែនរងឈុនគ្មានដឹងខ្យល់អីទេមើកមើកអត់ដឹងអីទេហើយឥឡូវហ្នឹងតែចេញមកក្រៅស្រុកហ่ะហើយមនុស្សដែលមើកមើកអញ្ចឹងអត់ដឹងអីអញ្ចឹងមិនដឹងជាធ្វើគ្រូបង្រៀននៅកន្លែងណាទេណាហើយខ្លួនហ្នឹងជាប្រធានសហជីពទេមិនដឹងតំណាងអង្គភាពកម្មកកម្មការនេះណាទេអត់ដឹងអានឹងហើយគេហៅថាពួកអបត្តភាពនិយមអានឹងហើយគេហៅពួកអបត្តភាពនិយមឲ្យតែកន្លែងណារសើបវាទៅភោគកន្លែងហ្នឹងវាទៅចុចកន្លែងហ្នឹងវាធ្វើបាតុភាពម៉ាស៊ីរងឈុននឹងខ្ញុំអត់ដឹងថាគាត់បង្រៀនស្អីឲ្យច្បាស់លាស់សហជីពស្អីឲ្យច្បាស់លាស់អត់ស្គាល់អត់ដឹងនេះគ្រាន់តែដឹងសើសើថាផ្លិតផ្លែផ្លិតផ្លែអរិញ្ញាកាហ្វេចន្ទាសួនកាហ្វេហើយនឹងផ្លែឈើ tropical ឥឡូវហ្នឹងអាកប៉ាល់យើងអាគ្រូសណាទៅចតនៅកោះត្រល់ហ្មងពោះកោះត្រល់ឥឡូវគេធ្វើអីអីស្អាតណាសំបីខ្មែរយើងក៏ទៅលេងច្រើនដែរហ្នឹងចឹងហ្នឹងរឿងកោះត្រល់ណារឿងកោះត្រល់ហ្នឹងខ្ញុំសុំជំរាបបញ្ចប់រឿងកោះត្រល់ហ្នឹងមកវាចូលដល់រឿងផ្សេងណាចូលដល់រឿងផ្សេងចូលដល់រឿងមួយទៀតរឿងទី3មានបងប្អូនដែលនិយាយអំពីសន្ធិសញ្ញាបន្ថែមអំពីព្រំដែនគោកកម្ពុជាវៀតណាមចាំថ្ងៃក្រោយចាំខ្ញុំលើករឿងហ្នឹងមកអត្ថាធិប្បាយជូនស្ដាប់តែឥឡូវទៅថែមឡានខ្ញុំមាននិយាយរឿងមួយទៀតដែលខ្ញុំបានចុះផ្សាយ16ម៉ោងមុននៅក្នុងថែមឡានខ្ញុំនឹងខ្ញុំនិយាយអំពីធម្មពលអកិសនីនៅសហរដ្ឋអាមេរិកដែលជាទូទៅណាដែលជាទូទៅធម្មពលអកិសនីណាធម្មពលអកិសនីនៃសហរដ្ឋអាមេរិកអាមេរិកាំងទាំងប្រជាជនទាំងអ្នកប្រកបមុខរបរនិងឧស្សាហកម្មឆ្នាំទៅមិញអាមេរិកាំងប្រើអស់ចំនួនប្រមាណជា74ត្រីលានគីឡូវ៉ាត់ម៉ោងអាមេរិកាំងប្រើថាមពលអគ្គិសនីអស់74ត្រីលានគីឡូវ៉ាត់ម៉ោងខ្ញុំចុះផ្សាយរឿងហ្នឹងចង់ជំរាបបងប្អូនថានៅសហរដ្ឋអាមេរិក
ទោះបីមាននយោបាយ renewable energy ឬហៅកាត់ថានយោបាយធម្មពលបៃតងក៏សហរដ្ឋអាមេរិកអត់អាចបោះបង់ចោលធម្មពលអគ្គិសនីផលិតដោយនុយក្លេអ៊ែរដែរសូមបញ្ជាក់ណាបងប្អូនណាសូមបញ្ជាក់ណាសូមបញ្ជាក់ឲ្យច្បាស់នឹងមួយទៀតទោះបីមានប្រធានាធិបតីដូចជាអូបាម៉ាប្រើនយោបាយបៃតងក៏ដោយក៏រោងចក្រផលិតធម្មពលអគ្គិសនីដោយធ្យូងថ្មនៅសហរដ្ឋអាមេរិកនៅតែមានដដែលហើយគ្រប់គ្រងលើធម្មពលទាំងមូលផ្នែកអគ្គិសនីធម្មពលបៃតងមានតែ 9% នៃចំណែកផលិតផលអគ្គិសនី74ត្រីលានគីឡូវ៉ាត់ម៉ោងនៅអាមេរិកស្ថិតិអស់នេះបង្ហាញឲ្យឃើញថាសំខាន់ណាស់ណាសំខាន់ណាស់ដែលប្រទេសជាតិនីមួយនីមួយត្រូវមានកម្លាំងផលិតធម្មពលអគ្គិសនីមាំមួនណានៅក្នុង renewable energy លើវិស័យផលិតអគ្គិសនីមានក្រោម 10% ណាអរគុណណាដែលដល់សម័យលោកប្រធានាធិបតី Donald J. Trump គាត់បានបន្តជីវិតរ៉ែធ្យូងថ្មតទៅទៀតដែលសម័យលោកអូបាម៉ាបានសង្កត់រ៉ែធ្យូងថ្មនៅសហរដ្ឋអាមេរិកឲ្យទៀបបំផុតសឹងតែខ្សែជីវិតកម្មករធ្យូងថ្មមួយចំនួនបានបាត់បង់ការងារធ្វើហើយលដុតធ្យូងថ្មធម្មពលត្រូវរដ្ឋាភិបាលសម័យលោកអូបាម៉ាអត់តភឺមិតឲ្យតែដល់សម័យលោកត្រមនេះឧស្សាហកម្មជីករុករកធ្យូងថ្មនៅសហរដ្ឋអាមេរិករស់ឡើងវិញខ្ញុំឆ្លៀតឱកាសចង់ជំរាបអំពីការដុតធ្យូងថ្មដើម្បីផលិតធម្មពលគេបានផ្សព្វផ្សាយលើពិភពលោកថាការដុតធ្យូងថ្មប្រទេសកម្ពុជាយើងនឹងមានរោងចក្រអគ្គិសនីដើរដោយធ្យូងថ្មក្នុងពេលឆាប់ឆាប់អញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាការឃោសនាលើពិភពលោកដែលនិយាយថាលដុតធ្យូងថ្មផលិតធម្មពលអគ្គិសនីធ្យូងថ្មនោះវាធ្វើឲ្យក្រខ្វក់បរិស្ថានខ្ញុំសូមជំរាបថាណាខ្ញុំសូមជំរាបថាពីដើមវាពិតហើយតែបច្ចេកវិទ្យាជន់ខ្ពស់សពថ្ងៃណាណាបច្ចេកវិទ្យាជន់ខ្ពស់សពថ្ងៃបានរកឃើញហើយយកមកពិសោធន៍ចប់សពគ្រប់ប្រើបានគឺ technology គេសម្រាប់ដុតធ្យូងថ្មហើយគេចម្រោះបានអត់មានក្រខ្វក់បរិស្ថានទេអញ្ចឹងបើរោងចក្រដុតធ្យូងថ្មផលិតអគ្គិសនីប្រើបច្ចេកវិទ្យាដុតធ្យូងថ្មដែលគេចម្រោះស្អាតកុំជឿថាបរិស្ថានក៏ខ្វក់បងប្អូនចន្ទាសួន Solar Power is not stable and is not sustainable it's not cheap either គ្មានគ្រូណាមកប្រាប់ថា Solar System Solar PowerSystem នឹងវា cheap ទេអើបើនៅស្រុកខ្មែរដូចយើងនៅវត្តនៅខ្ទមនៅផ្ទះតូចតាចនៅជនបទដាក់ solar panel អានឹងវាថោកមែនតែអា solar panel ហ្នឹងអត់អាចបំភ្លឺក្រុងនិងខេត្តបានទេហើយអា solar panel ហ្នឹងអត់អាច
យកមកប្រើសម្រាប់ទ្រទ្រង់ឧស្សាហកម្មបានទេអូខេអញ្ចឹង solar panel អត់ cheap ទេនៅស្រុកអាមេរិកនេះសម័យអូបាម៉ាគេធ្វើ subsidy អ្នកណាចង់ដាក់ solar នៅដំបូលផ្ទះដាក់អត់គិតលុយប៉ុន្តែដល់ពេលវាខូចអាហ្នឹងបានដឹងអូខេដូច្នេះហើយណាណាកុំជឿថាអា solar system ហ្នឹងវា affordable វាថ្លៃណាស់ណាអញ្ចឹងសួរទៅវិញថាម៉េចបានជាធម្មពលបៃតងគេជំរុញពីព្រោះគេចង់បង្កើតមុខរបរក្នុងសេដ្ឋកិច្ចថ្មីអញ្ចឹងខ្ញុំសូមជំរាបថាមកទល់ថ្ងៃនេះម៉ោងនេះអាមេរិកកាំងដែលប្រើប្រាស់ធម្មពលអគ្គិសនី74ត្រីលានគីឡូវ៉ាត់ម៉ោងណាអត់ទាន់បោះបង់ចោលជួងថ្មនិងបោះបង់ចោល solar nuclear power ទេណាបន្ទាប់មកទៀតអរគុណសុភ័ក្រគង់ឡានដែលយើងហៅថា electric car នៅស្រុកអាមេរិកសូម្បីតែមានការជំរុញខ្លាំងក៏ដោយសម័យអូបាម៉ាក៏ជោគជ័យក្នុងការជំរុញឲ្យ electric car ប្រើនៅក្នុងស្រុកអាមេរិកអត់បានជោគជ័យទេអត់បានជោគជ័យទេណាឡានដែលប្រើអេឡិចត្រិកចាក់សាំងតិចប្រើឌីណាម៉ូអត់ទាន់បានជោគជ័យលើសហរដ្ឋអាមេរិកទេខ្ញុំនៅក្នុង industry ហ្នឹងក្រុមហ៊ុនតែជាចវាយខ្ញុំគេប្រាប់ថាបើវាជោគជ័យគឺហាងខ្ញុំហ្នឹងមាន charger ហើយតែវាអត់ជោគជ័យចុងសប្តាហ៍កន្លងទៅខ្ញុំទៅ resort មួយប៉ុណ្ណាណីមាន charger station តែ6ឡានទេហើយអត់ឃើញឡានឆាទេពេលព្រោះគ្មានអាឆ្កែណាបើកឡាន electric ទៅឆ្ងាយទេវាអត់ sustainable បើធ្វើដំណើរពី Washington ទៅទីក្រុង New York បើកឡាន3ម៉ោងកន្លះបើហ៊ានតែយក electric car ទៅហ៎អានឹងគេចាត់ទុកថា retiree driving មានន័យថាយើងបើកអញ្ចឹងទៅអើយសម្រាកកាយយ៉ាអញ្ចឹងទៅស្ដាប់ភ្លេងទៅអញ្ចឹងទៅ3ម៉ោងកន្លះគេទៅដល់ New York electric car ទៅជិត5ម៉ោងអញ្ចឹងទៅទៅតិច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 អានឹងចេះទៅដល់ហើយ New York ប៉ុន្តែគេ3ម៉ោងកន្លះគេទៅដល់ចង់Tesla ខ្មោចកាច់អីក៏ដោយក៏អត់ទាន់ become sustainable ដែរកំឡោះបាយជ្រូកបើវា sustainable ខ្ញុំមាន charger station ហើយអានពីវាអត់កុំនិយាយកុហកណាសូម្បីតែ Toyota ខំ Toyota ខំប្រឹងធ្វើចង់ងាប់ក៏អត់ទៅមុខរួចដែរមិនទាន់មានទេនៅលើ highway អ្នកណាបើកអាឡានថ្ម7ហ្នឹងគឺសិតតពួកបើកយកពេលបើចង់ជន់ gear ឲ្យទៅដល់ទិសដៅទៅអត់ដល់វាអត់ sustainable ដាប់តនេះបើបើកទៅធ្វើការ20មិនិតអីនៅក្បែរផ្ទះឲ្យចេះបានហើយ local road សុំជំរាបទៅអត់ទាន់ទេអញ្ចឹងអា combustion engine power by fuel system ហ្នឹងនៅដដែលมันตอนศูนย์ទេខ្ញុំប្រាប់ខ្ញុំទៅរៀនពី electric car ហ្នឹងមកដល់10ឆ្នាំមុន11 years ago Melinda and I went to study that ឥឡូវនេះ2ដល់10ឆ្នាំក្រោយមកអត់ទាន់ឃើញសមោលវាមកផងលឹមហេងពូទៅរៀនអា electric car ហ្នឹងតាំងពីពូទៅរៀនពីអ្នកមីងមកដល់10ឆ្នាំហើយមិនទាន់បានឃើញសមោលវាមកផងហ៎
นังส่งเปรบอยุลให้หนุนนะได้ติ้งอ่ะอิเล็กทริกคายนั่งอ่ะกรอนแต่บานปังหางดวงจัดทักล้วนจะสั่งติ๊กไอ้บานังเนี่ยปอนตายขมิ้นจะสั่งติ๊กที่บาสันนะจะเจ็ดเพื่อ accounting บาสันนะจะลูกเนี่ยเจ็ดเพื่อเล็กเจ็ดกันนัดแต่ซาก็ปีตุ่มไล่ได้ลูกเนี่ยติงลานนั่งให้หนึ่งลูกเนี่ยจะสั่งสอบซาหรือเปล่าขนมดอกชะน้ำได้ลูกเนี่ยผ่าลานลูกเนี่ยหนึ่งดังท่าอาลานนั่งออกบานกายเด็กเออยอลฮะ I don't need to talk because I service them บายจุกไอ้อตอนยอลทักย้อมเจอ service providerบาสันนะจีอัลบอร์นังเวียสแตนเนบอลให้ become mainstream ดักคาดขยมเถอเมียนเซอร์วิสยอเลยขยมเหมือนเมียนประช่างได้ปอนตายอาเตดังสอบไงนี่ปุ่โรงจักผลิตรถยนต์เกี่ยคำผังเทอร์มาเจ้กรมหุ้นฮองดาสอบไงเลือกแรงแต่ภายหลับแจ้งเก็บเป็นเจ้าตุ่มหุ้มมาซินฮันดาอะคอร์ดไอ้นะนะครอสทูไอ้นะตัวรถอะวีซิกแรงบานไอ้ไปพวกฮองดาชบเธอเลือกแรงแต่พายรถได้ฮองดาเนี่ยป่าวีซิกแกเป็นนั่งเก็บเป็นเจ้าตุ่มหุ้มปิสตองดังเหมือนบานเก็บเป็นเจ้าตุ่มหุ้มปิสตองไอ้เก็บมาดิฟายคอมบัสชันเอนจินดามไปเอาเวททอยจำนวนเปล่งปั้นนะขยมส้มจะไม่เอ็ดบองพระองค์ตามถ่วงในเลือไฮเวย์นะขยมบาดมาเส้นผมใบสังไทรแม่นะสองกับได้ปั้นตายขยมในปลายไตสไนฮามาเส้นใบไปพบบาอัดบาดมาเส้นผมใบเด้หรือก็มาเส้นผมมวยอย่างเต็มขยมบาดมาเส้นบุญในเลือดนอลอเมริกันขยมหยาบจัดนะนะนะขยมส้มแผลบาบาในขนมกรองคาเจตบาลเลยปันไตบาเลือดไฮเวตื้อมวยเด็บบองโอนเลยตัวแต่ขยมทั่วกายจัดขยมโดยมนุษย์อายุ80ชั่นแกหาทำมามาป้าป้าแกรนมาแกรนป้าดรายวิ่งอันอดควอลแต่ดาวนิวยอร์กประมาณเมาอันอดควอลอันเติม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 อย่างไรให้บักตวงพลอยขางสดำตัวอากาดาวก็บานได้ตึกกีตัวนึกขางสดำให้บาช่วยวิ่งเซบายบายยอะเลยนะจังอ่ะเต้นนึกขยมยัวเซซอขยมจังตัวนะมาเพลิดดอลอันนั้นขยมส้มอ้อยยัวท่ามาเส้นผมใบสอบง่ายยมแผลไหมนะฮอนด้ายมมาเส้นผมมวยปันปิสตองถมจังยมบาดบานจังยมซ้อมจะไม่ถ้าอเมริกันไงตีมวยปัจเจียชนอเมริกันก่อมแปะกูถมนะจังลานอเมริกันตัวใบกีเทือยางไม่ก็ได้อาเก่าไอเวนังเธอตายกับไปกูโมนีวาอาตะเครดิตนังไฮได้ปังคอมเอาติงลานอิเล็กทริกเนาะปอนให้โอนไอ้ดังอาผมเปิลปอนปรามรอยตะเครดิตนังดังบ้านพินาเอาเลยโมนีวาโอนไอ้คางปนดาวไหนเหมือนดังไงอาตะเครดิตนังอ่ะเนี่ยบ้านเครดิตสบายนะตามปิดปนดาเยิ้งดิอเมริกันนะเวียโยปนดาไปเยิ้งก็แต่เอาลวงจัดดำไปเอาค่าอินดัสทรีเมคมันนี่จังอ่ะลานได้อ่ะพวกเธอลานแบตเตอรี่นึงนะเวียคอมผังโซกปันรถไฟบาลอเมริกันเอาประกาศตะเครดิตเอาเนี่ยติงดำไปลวงจัดเนี่ยติงเอาแต่ติงลานนั่งหนึ่งเปิลลอยนั่งลอยยืนซะบองพระองค์ดังเตะอ่ะผมเปิลปอนปรามรอยตะเครดิตนั่งลอยบอกย่อมอ่ะลอยบอกจนเชียดอเมริกันแต่อันนั้นเฮ้ยเกี่ยวกับทับปุ๊กกับลุยสลบฉบับ
បើសិនណាជា renewable energy ឬក៏ electric car នឹងពិតជាល្អមែនណារដ្ឋាភិបាលអត់ចាំបាច់ឲ្យតាក់ credit ទេណាយល់ទេបងប្អូនតែចាំឲ្យតែរដ្ឋឲ្យតាក់ credit គឺអារបស់នឹងអត់ល្អណាអញ្ចឹងសហរដ្ឋអាមេរិកនេះក៏ប៉េះគូតវាធំបើតបមកទៀតនៅលើ highway គ្មានអាណាបើកឡាន55 60ម៉ាយទេអត់មានទេតឡើង highway គឺ70 72 75 78 80គ្មានអ្នកណាគេបើក60ម៉ាយទេយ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 េតាយើងដល់ញូវយ៉កហើយនៅតាឈប់ស៊ី McDonald's សិនអត់មានអាណាគេបើកឈួតចឹងទេតាគេឡើង highway ហើយគឺ70ម៉ាយឡើងលើយ៉ាងទាបបំផុត72ហូចបន្តិច79បាទសេះសរបស់ខ្ញុំឯងជន់វាយព្រៀង80ផ្លាយណាបើអង្គុយបើកអញ្ចឹងធ្វើម៉េចទៅដល់ញូវយ៉កណាអញ្ចឹងអារឿងឡានបាក់តេរីបាត់អីហ្នឹងឯងហើយនៅស្រុកខ្មែរណាបើជឿខ្ញុំកុំទិញពីព្រោះដល់ពេលវាអស់បាក់តេរីទៅថ្លៃចោលស្រុកបើតបមកទៀតអាឡានបាក់តេរីហ្នឹងទៅស្រុកឆ្ងាយបានទេលកិលលកុបបើតាមផ្លូវអីអាលាក់ខ្លាំងអីហ្នឹងឆាប់ខូចណាកុំជឿស្រុកខ្មែរគឺទៅឡានមិនសិន6អញ្ចឹងមកខ្មែរក្រទៅបើកអាខ្លាំងណាសេះសអខ្ញុំបីអឹមលុបវេអាច5លេខ50អាយណាអាហ្នឹងបានជន់ទៅដាក់ទៅវងណាឡានដែលខ្ញុំចង់ទិញក្រោយដែលខ្ញុំចង់ទិញក្រោយបើសិនជាខ្ញុំទិញខ្ញុំទិញព្រោះខ្ញុំអត់មានលុយដល់ខ្ញុំទិញឡានអីខ្ញុំទិញស្អីអា Toyota អី Toyota អីខ្ញុំភ្លេចអាហ្នឹងអាហ្នឹងមាន Land Cruiser ទេអាហ្នឹងស្អីទេអីទេអាហ្នឹងម៉ាស៊ីន8មុខវាដូចកបីទឹកចឹងហ៎តោះឡាទិញអាហ្នឹងបានបើកទៅលើ highway ទៅអាមេរិកអត់ហ៊ានញ៉ៃៗ Mustang អីអាហ្នឹងពួកក្មេងៗទៅបើកឡានបាក់តេរីនៅលើមាន Avalon ទេ Toyota SUV អេស្អីទេខ្ញុំភ្លេចបើខ្ញុំវាមិនប្រកែនោះ Tundra វាជា pick up អាមួយទៀតថោកជាងនេះ Sequoia ណាខ្ញុំបើទិញអា Sequoia ណាពីព្រោះអាហ្នឹងវាអាលាក់បន្តិចប៉ុន្តែបើកលើផ្លូវអាមេរិកអត់មើលងាយខ្ញុំបើកឡានចិត្តថា35ឆ្នាំនៅស្រុកអាមេរិកបងប្អូនដឹងទេពេលខែក្តៅនៅស្រុកអាមេរិកណាបើកឡានកន្លែងខ្លះយើងបើកយឺតពេកណាស្រីអាមេរិកវាស្រាតខោវាផ្ទះកប៉ែកូតណាវាដាក់កប៉ែកូតវាលើអញ្ចឹងវាផ្ទះឲ្យមើលខ្ញុំបើកទៅផ្លូវខាង Massachusetts អីអាឡៃតាឡានយើងវាអន់ពេកពួកក្មេងៗអាមេរិកវាធុញពេកជិះវាមិនទាន់ថ្ងៃអាស៊ីឡើងវាស្រាតខោផ្ទះប៉ែកូតឲ្យមើលណាឃើញសំណោះខ្លួនណាណាបងប្អូននៅសហរដ្ឋអាមេរិកមានតែជួបគេពួកស្រីស្រីអាមេរិកស្អាតស្អាតផ្ទះប៉ែកូតឲ្យមើលណាស្រាតខោក៏ប៉ែកូតប៉ុណ្ណាណៃសស្គូណាផ្ទះប៉ែកូតឲ្យមើលណាគេឃើញយើងអាស៊ីភ្នែកស្បែកផ្ទះប៉ែកូតឲ្យមើលចាំបានថាបើកឡានមែនខ្ញុំមែនអ្នកបើកលឿនទេប៉ុន្តែតែកម្លាំងឡានត្រូវគ្រប់តែឥឡូវនេះ Honda វាបន្ថយម៉ាស៊ីនវាបន្ថយម៉ាស៊ីនណាវាបន្ថយម៉ាស៊ីនអូយបងជួបច្រើនដងហើយកាមេរ៉ាវត្តស្រីស្រីនៅខាង East Coast ហ្នឹងសាច់ឲ្យកភើភើផ្ទះកប៉ែកូតឲ្យមើលទៀតណាណាវាចង់ប្រាប់ថាអូ you old man you are so slow ហើយកប៉ែកូតនៅសំរីអត់ខ្មាស់ទេពួកហ្នឹងណាណាអញ្ចឹង
hay bà nơi sọc son sen nè, nơi sọc son sen nhớ nè, à nắng lán năm dân và muối ngay bà má đọc cho năm chiên muốn nhóm tư hiện nơi Houston khi ông chua lan bò Nissan à Xterra chua sở rô máy bà bà ta mà tết đi vô lan ok vinh à sọc tách xa ní plơ về thông hay hay về, về lươn nó chẳng tới khi ông vô cả, à Nissan Xterra tới bà nơi Houston đốt vô đại tới bà chẳng bà bà mà tết nhóm phép bà bôn nhóm cả nó nhóm tới riêng nữa nóng chiếc đọc cho năm muốn nhóm phép bà bôn nhóm thao ô này vô lan tới đâu có tham mấy bạn đâu có là chlón tung plơ bì sạm tới chuyện chuan là hốt đo lan à Xterra loan đôi sang cả xây chẳng long lên ở đâu ấy nơi tách xa bố à sọc tách xa này sọc lâu thông thông sọc lâu thông thông chẳng mà tết vô à Nissan Xterra nó chú kế sở hữu máy tới đô vô à Hammer mà chờ nó nâng Hammer chạy sang đôi phát tắc chứ tôi ta vô à Hammer nâng mà chuan lửa đây tách xa bàn chạy bố à à tách xa nâng vì bố à nâng bác lan lươn hay lâu về thông thông về nhá bà hạt bì bọn bớt xong xế nhóm tử nhóm đô lan bàn mà tích đô lan mà bố bố à tay xa nâng việc bà hạt xa pick up truck nhưng chẳng American people nâng cứ việc exceptional vì mình nghe bà lan tôi tê nhá nhưng chẳng hai ở rương bà sang nâng việc nơi tàn chẳng chốn mà đo rương để khi nhóm pause nâng อเมริกันเว็บปลาทำปุระกิสนีประมาณ7ตรีเลียนกิโลวัตต์เมาขนมชนันต่ำไล่อากิสนีเด็กยมเจนลอยสับไงเด็กยมเจนเนี่ยต่ำไล่อากิสนีเด็กยมเจนลอยในขนมกลายขนมนี้ขนมมุ้ยกิโลวัตต์เมามุ้ยดอลลาร์มาเพย์ปมใบเซนบองปอนมินบองปอนขมายคลาในสระอเมริกเนี่ยឆ្លើយនឹងតម្លៃគីឡូវ៉ាត់ម៉ោងខុសពីព្រោះនៅពេលយើងបានវិក័យប័ត្រថ្លៃភ្លើងយើងតែងតែមើលចំនួនគីឡូវ៉ាត់ម៉ោងហើយនឹងថ្លៃដែលគេគិតបើបងប្អូនយកអាវិក័យប័ត្រហ្នឹងមកមើលតម្លៃអគ្គិសនី1គីឡូវ៉ាត់ម៉ោងយ៉ាងច្រើន9សេន9សេនដុល្លារToyota Prius ấy nó nghe nó sẽ mẹp local lê sẽ mẹp local boy từ hai về dạp á bằng toàn kê đi nó sẽ mẹp phụ ở trái thư tầm nay em ba nè chẳng á 1 kW máu tầm lại mà đà la mà phê phẩm bày tái bọn phá ôn dương nó sọc ẩm rí khá mơ chờ lắm bê thlẹt vì cây dạp bát máu dương mơ chờ lắm có prap nè sọc khám ai thá អគ្គិសនីនៅកាប់នៅសហរដ្ឋអាមេរិក1គីឡូវ៉ាត់ម៉ោងយ៉ាងច្រើន10សេនគិតខុសណាពីព្រោះតម្លៃអគ្គិសនីនៅក្នុងសហរដ្ឋអាមេរិកនេះអាតម្លៃគីឡូវ៉ាត់ម៉ោងវាថោកទេតែវាមានរបស់ច្រើនទៀតក្នុងមួយខែខ្ញុំបង់ថ្លៃអគ្គិសនី1200ដុល្លារមួយខែណាថ្លៃអគ្គិសនីខ្ញុំប្រើណា1200ខ្ញុំប្រើប្រាស់អគ្គិសនីប្រមាណជា8000ទៅ9000គីឡូវ៉ាត់ម៉ោង1គីឡូវ៉ាត់ម៉ោងគិតតម្លៃឲ្យត្រឹមត្រូវ1ដុល្លារ28សេនប៉ុន្តែមានខ្មែរនៅស្រុកអាមេរិកខ្លះមើលខុសក៏ប្រាប់ទៅស្រុកអាមេរិកវិញប្រាប់ទៅស្រុកខ្មែរថាតម្លៃអគិសនីនៅក្នុងស្រុកអាមេរិកតម្លៃវាយ៉ាងច្រើនណាស់9សេន1គីឡូវ៉ាត់ម៉ោងអាហ្នឹងដោយសារមើលខុសកាឡោនបងប្អូនពេលព្រោះនៅនេះត្រូវឲ្យសៀនលីនៅនេះអាតម្លៃគីឡូវ៉ាត់ម៉ោងតែ9ខ្ញុំបង់តែ7សេនហើយនឹង5សេននេះបងប្អូនប៉ុន្តែអាតម្លៃផ្សេងផ្សេងបូកសរុបមកឡើងដល់មួយដុល្លារ28សេនក្នុង1គីឡូវ៉ាត់ម៉ោងអញ្ចឹងមើលវិក័យប័ត្រណាមើលឲ្យខ្ញុំប្រើប្រហែល8000គីឡូវ៉ាត់ម៉ោងទៅ9
ទៅ9000គីឡូវ៉ាត់ម៉ោងណាសាំងថោកណាសូមធារិតសាំងថោកទេបើគិតជាលីត្រថោកវិញព្រោះមួយកាឡុងវា3លីត្រជាងអញ្ចឹងអាថ្លៃភ្លើងខ្ញុំហ្នឹងវា1គីឡូវ៉ាត់ម៉ោងវាមកដុល្លារ28សេនណាខ្ញុំក្នុងមួយខែជាមធ្យមខ្ញុំបង់ថ្លៃភ្លើង1200ដុល្លារជាមធ្យមខ្ញុំប្រើអស់8000គីឡូវ៉ាត់ម៉ោងក្នុងមួយខែណាខែក្តៅខ្លាំងខ្ញុំប្រើដល់10000គីឡូវ៉ាត់ម៉ោងអញ្ចឹងតម្លៃ1ដុល្លារ28សេន1គីឡូវ៉ាត់ម៉ោងនោះគឺបូកថ្លៃបញ្ជូនអគ្គិសនីនៅស្រុកនេះវាអត់វាមិនមែនគិតអញ្ចឹងទេវាកាយបានវាគិតថ្លៃបញ្ជូនអគ្គិសនីដែលគេហៅថា delivery charge នៅក្នុងហ្នឹងមានថ្លៃស្ថានីយ៍ថ្លៃបង្គោលថ្លៃខ្សែថ្លៃ transistor ថ្លៃ capacitor ថ្លៃ connector រហូតដល់ថ្លៃ transformer រហូតដល់ថ្លៃ counter បងប្អូនដឹងទេថ្លៃភ្លើងខ្ញុំតែ700ទេប៉ុន្តែបូកចុះបូកឡើង1200បូកនឹងថ្លៃពន្ធទៀតអញ្ចឹងហើយបានជានៅស្រុកអាមេរិកនេះមានបងប្អូនខ្លះចាញ់បោកគេមានអ្នកដើរតាមផ្ទះណាគេថាអូយយកភ្លើងក្រុមហ៊ុនខ្ញុំហ្នឹងឯងកុំភ័យខ្ញុំធានាចាក់សោឲ្យជាប់តែ10សេន1គីឡូវ៉ាត់ម៉ោងនេះអើ10សេន1គីឡូវ៉ាត់ម៉ោងមែនប៉ុន្តែអាអ្នកមកលក់ភ្លើងតាមផ្ទះហ្នឹងវាអត់មានហេដ្ឋារចនាសម្ព័ន្ធវាអត់មាន infrastructure សម្រាប់ deliver electricity ទេយើងនៅស្រុកអាមេរិកនេះត្រូវពឹងទៅលើហេដ្ឋារចនាសម្ព័ន្ធណាយើងអត់បានគិតអំពីហេដ្ឋារចនាសម្ព័ន្ធទេយើងលឺសូគេមកកុហកយើងគេថាអូយកុំភ័យអ្នកឯងបងថ្លៃណា I'm going to lock your rate at 9 cents per kilowatt hour ដល់ពេលសញ្ញេទៅគេបាន3ខែថ្លៃភ្លើងឡើងថ្លៃលើសដើមកុងត្រាសញ្ញេហើយដូរអត់បានអញ្ចឹងត្រូវចាំនៅស្រុកអាមេរិកកុំជឿអាគេហៅថា choice of energy supply ណាហើយគេខំឃោសនាប្រាប់យើងទៀតណាណាគេខំឃោសនាប្រាប់យើងទៀតគេថាអានុងហើយ liberalization of energy នៅស្រុកអាមេរិកកុហកទេបងប្អូនគឺវាបំបែកមុខការឲ្យរស់ស៊ីយើងនឹងងាប់ខ្លួនខ្ញុំប្រាប់តើណាណា1200ចំពោះ7000ជិត8000គីឡូវ៉ាត់ម៉ោងណាបូកនឹងថ្លៃណាបូកនឹងថ្លៃ delivery ថ្លៃភ្លើងខ្ញុំតែ700ជាងឯងប៉ុន្តែបូក delivery 400ជាងណាអញ្ចឹងណានៅស្រុកអាមេរិកនេះបើនិយាយបើយើងមើលវិក័យប័ត្រហើយយើងអត់មើលឲ្យត្រឹមត្រូវអាកំចៃក៏អញ្ចឹងអាថ្លៃធនាគារក៏អញ្ចឹងអាថ្លៃទូរស័ព្ទក៏អញ្ចឹងអាថ្លៃភ្លើងក៏អញ្ចឹងយើងមិនអាចដឹងបានអំពីតម្លៃពិតរបស់វាទេអញ្ចឹងហើយនៅស្រុកនេះគឺរៀនមើលសម្បណ្ណាហ្នឹងមួយណាអាបន្តមកទៀតរឿងនេះទៀតចាំខ្ញុំប្រាប់នៅស្រុកខ្មែរស្រុកថ្ងៃប្រហែលជាអត់មានថ្លៃស៊ូទេអាថ្លៃទឹកស្អុយគេមានគិតទេនៅស្រុកខ្មែរស្រុកថ្ងៃនៅស្រុកនេះបើយើងប្រើទឹកអាទឹកហូរចូលមកយើងគេគិតហើយដល់អាទឹកយើងហូរចេញទៅវិញស្អុយហ្នឹងក៏គិតណាគិតតែឯងខ្ទេចគ្មានសល់
អ្វីដែលខ្ញុំលើកមកនិយាយនេះដើម្បីឲ្យបងប្អូននៅក្នុងស្រុកហ្នឹងឲ្យចេះស្រឡាញ់ខ្លួនទៅឲ្យចេះស្រឡាញ់ខ្លួនមានន័យថាប្រទេសកម្ពុជាយើងវាអត់ទាន់មកដល់ដូចអាមេរិកទេអាមេរិកកាំងស្អីក៏គិតដែរកាលខ្ញុំនៅជៀនសាច់មាន់ណាកាលខ្ញុំនៅលក់សាច់មាន់ជៀនក្នុងមួយឆ្នាំណាគេគិតទឹកស្អុយខ្ញុំយកតម្លៃហើយគេតម្រូវឲ្យខ្ញុំចំណាយលុយជាង10,000ដើម្បីបង្កើតដើម្បីតម្លើងយន្តការសម្រាប់កំណកខ្លាញ់ប្រជាជនធម្មតាហូរខ្លាញ់ចូលក្នុងលូបានអ្នករកស៊ីដូចខ្ញុំហូរខ្លាញ់ចូលក្នុងលូអត់បានទេអញ្ចឹងខ្ញុំត្រូវតម្លើងម៉ាស៊ីនជាង10,000គេហៅថា grease trapper ប្រែជាភាសាខ្មែរគេហៅថាម៉ាស៊ីនកំណកច្រោះខ្លាញ់អញ្ចឹងអាចលាងចានលាងក្បានលាងអីហ្នឹងត្រូវហូរចូលទៅក្នុងម៉ាស៊ីនហ្នឹងហើយម៉ាស៊ីនហ្នឹងគេត្រូវកំណកយកខ្លាញ់ចេញទើបគេហូរចូលក្នុងលូទឹកស្អុយរត់បើមិនអញ្ចឹងទេគេផាកអញ្ចឹងខ្ញុំចំណាយលុយជិត20,000ដើម្បី install អាម៉ាស៊ីនចម្រោះខ្លាញ់ហើយខ្ញុំត្រូវទិញអាសរង់ដើម្បីឲ្យគេមកឆែករាល់ខែខ្លាចម៉ាស៊ីនខ្ញុំខូចច្រោះខ្លាញ់មិនចេញរត់ផាកបន្ទាប់មកទៀតអារដ្ឋនឹងរកឃើញកលឹះមួយទៀតមួយឆ្នាំឆាចខ្ញុំអស់400ថែមទៀតបានជាអារបរជៀនសាច់មន់ខ្ញុំអលីយអលីយយ៉ាងម៉េចគាត់តែទឹកលាងចានខ្ញុំនឹងណាមួយឆ្នាំខ្ញុំត្រូវចំណាយអស់ជាង1,000អញ្ចឹងខ្ញុំលក់សាច់មន់លែងដាច់ហូចំណេញលែងបានបាត់ទ្វារអានងភាសាអង់គ្លេសគេហៅថា commerce depression ហើយបើយើងរៀនខាងមុខជំនួញអត់យល់អាហ្នឹងណាបើយើងរៀនខាងជំនួញអត់យល់អាហ្នឹងម្នាក់រោស៊ីធេកាអួតពីរឿងចំណេញដូចខ្ញុំនិយាយអញ្ចឹងនៅក្នុងសន្និបាតបកជំនួញខ្ញុំទៅអាណាក៏មកអួតដែរដល់ពេលនិយាយការពិតអាណាក៏ខាតដែរខាតចុយតម៉ៃខាតមកអំពីអីមកអំពីវាអត់យល់អំពីតម្លៃហើយយកមកប្រាក់ខ្មែរហ្នឹងដើម្បីអីឲ្យខ្មែរយល់ពីតម្លៃដូចមានក្មួយមួយព្រឹកមិញគាត់ថារដ្ឋាភិបាលហ៊ុនសែនណាគាត់ណា25ឆ្នាំខ្មែរអត់មានទឹកស្អាតប្រើខ្មែរអត់មានភ្លើងប្រើបានខ្ញុំប្រាប់ទៅវិញខ្ញុំថា25ឆ្នាំរាជការហ៊ុនសែនធ្វើបានច្រើនណាបើឲ្យអាប្របេថោកធ្វើបានប្រហែលគ្នាហ្នឹងឬក៏តិចជាងផងអត់ជឿទេក្មួយហ្នឹងគាត់ថាអាប្របេថោកអាចធ្វើបានល្អជាងហ៊ុនសែនខ្ញុំប្រាប់វិញថាបើអាប្របេថោកឆ្លាតជាងហ៊ុនសែនមែនដើរប្រមូលស្រោមសបុតទេក្មួយហ្នឹងគាត់ថាពូឯងចេះតែនិយាយអត់ការពិតខ្ញុំថាការពិតអីមិនទៀតខ្ញុំកើតនៅលើដែកកោះធំលើកើតនៅលើដែកខេត្តកដាលនៅពីមផ្ទូលនៅអាស័យក្នុងនៅឃ្លាំងសក់ខ្ញុំតាំងពីដូនតាខ្ញុំមក100ឆ្នាំអត់ដែលមានបង្គោលអគិសនីទេឥឡូវហ្នឹងមានបង្គោលអគិសនីពីដើមស្រុកខ្ញុំលិចទឹក6ខែកើតអសន្នរោគឥឡូវហ្នឹងមានផ្លូវជិះម៉ូតូដល់25ឆ្នាំនេះរាជការហ៊ុនសែនពុកអលួយមែនប៉ុន្តែធ្វើបានប៉ុណ្ណឹងហើយនៅក្នុងប្រវត្តិសាស្ត្ររាជការខ្មែររាជការណាមិនពុកអលួយឲ្យគាស់ភ្នោរាជការតាំងពី53មករាជការណាមិនពុកអលួយហើយពួកអបបេថោកនឹងអត់ពុកអលួយកាន់តែលុយទូរយុះហ្នឹង70 70 80ម៉ឺនឥឡូវនៅសល់តែ40ម៉ឺនលុយហ្នឹងវាហើមដល់ឥឡូវហ្នឹងលុយហ្នឹងវាអត់មានការធ្វើវាស្រកនៅសល់40ម៉ឺនណាគាត់ទៅវាចង់ទៅស្រុកវិញវាប្រមូល30ម៉ឺនមិនទាន់ចប់ផងអូខេបន្តិចទៀតវាទៅអុចទៀននៅកូរ៉េខាងត្បូងអុចអីវាទៅអុចកកូតក្មួយៗហ្នឹងឲ្យដាក់លុយក្នុងសោសបុតឲ្យវាស្ដាប់បានទេ
អាហ្នឹងឯងអត់ទៀនលើកទី2នោះគឺទៅអត់គូតហើយក្មួយឯងរាប់ម៉ឺនអ្នកនៅស្រុកអាកូរ៉េខាងត្បូងខំប្រឹងអត់ទៅគួរណាស់តែចំណាយម៉ាសេនឲ្យហ៊ុនសែនយកទៅធ្វើស្អីណាទៅដឹងអាប៉ាសពតខ្លួនឯងបានមកចំណាក់ស្រុកធ្វើការនៅកូរ៉េខាងត្បូងដោយសាររាជការទេមិនអរគុណចំពោះរាជការទេមិនយកចិត្តទុកដាក់ចំពោះរាជការទេទៅឲ្យអាបេថោកមកអត់គូតយកលុយថាឆោតនេះឆោតក្មួយឲ្យក្មួយយល់ទេអញ្ចឹងណាឥឡូវហ្នឹងអ្នកនៅស្រុកខ្មែរដែលគេនិយាយប្រាប់ខ្ញុំផ្ទាល់ហើយច្រើនគ្នាណាខ្ញុំអត់សួរគេទេខ្ញុំថាពូអើយស្រុកថ្ងៃស្រុកខ្មែរឈានដល់ដំណាក់កាលដែលខ្ញុំទៅខេត្តដតីអត់មកតាមផ្លូវអដែលវិញខ្ញុំចង់ប្រាប់ខ្ញុំចង់សួរក្មួយមួយហ្នឹងថាតាមពិតខ្ញុំយល់ហើយភាសាខ្មែរនោះនិយាយអាចគោអីក៏ខ្ញុំយល់ដែរប៉ុន្តែខ្ញុំចង់ឲ្យខ្មែរហ្នឹងធ្វើបទអទិសនាមឲ្យខ្ញុំអញ្ចឹងខ្ញុំសួរខ្ញុំថាក្មួយមានន័យថាម៉េចណាមានន័យថាម៉េចដែលទៅខេត្តដតីហើយអត់មកតាមផ្លូវអដែលវិញក្មួយក៏ប្រាប់ថាពូអើយឥឡូវយើងដល់ដំណាក់កាលទៅយើងទៅផ្លូវមួយអញ្ចឹងយើងមកវិញយើងអាចវៀងយកផ្លូវមួយទៀតមកស្រុកវិញអាហ្នឹងហើយគេហៅថាធ្វើដំណើរទៅខេត្តដតីអត់បាច់មកវិញតាមផ្លូវអដែលនោះតើពិតឬមិនពិតពីព្រោះអ្នកស្រុកខ្មែរដែលមិនមែនជាអ្នកនយោបាយគេប្រាប់ខ្ញុំអញ្ចឹងគេថាស្រុកខ្មែរឥឡូវគេអាចធ្វើដំណើរទៅកន្លែងមួយគេអត់ចាំបាច់មកវិញតាមផ្លូវអដែលទេគេអាចជិះផ្លូវផ្សេងវិលកោងពាត់វិលមិនគេមកស្រុកវិញតើពិតមិនពិតជួយប្រាប់អ្នកស្រុកខ្មែរជួយប្រាប់កុំឲ្យអាប្របេថោកវាមូលប្រកាសបានពិតមិនពិតពិតមិនពិតជួយប្រាប់ផងកុំឲ្យថាចុកសេមហ្នឹងអើយអាចុកសេមហ្នឹងចុកសេមមែនតើវាគ្មានដឹងខ្យល់អីទេបានហ៊ុនសែនហៅឈ្មោះវាហ្នឹងវាចុកសេមនេះចុកសេមអាចុកសេមហ្នឹងមិនដែលនិយាយការពិតទេលុញព្រះសុទ្ធឥឡូវខ្មែរឆ្លើយខ្លួនឯងមើលតើវាមានការពិតទេពីព្រោះអ្នកលក់កូនឈើគេប្រាប់ខ្ញុំគេថាពូខ្ញុំដើរលក់កូនឈើគ្រប់កន្លែងកូនឈើស៊ីផ្លែណាខ្ញុំឥឡូវនេះមួយយ៉ាងដែរជួងកាលទៅអត់មកវិញតាមផ្លូវហ្នឹងទេអញ្ចឹងកុំឲ្យអាចុកសេមហ្នឹងនិយាយការមិនពិតសូមឲ្យអ្នកស្រុកខ្មែរធ្វើខមមិនច្បាស់ថាតើវាពិតឬមិនពិតណាហើយសពថ្ងៃណាពន្ធដារនៅក្នុងប្រទេសកម្ពុជាណាទេបណាណាចានៅសហរដ្ឋអាមេរិកក្នុង1ដុល្លារនៃប្រាក់ចំណូលបានតែ29សេនទេយកមកចាយឥឡូវនេះរដ្ឋចំនួន38រដ្ឋក្នុងចំណោមរដ្ឋ50នៃសហរដ្ឋអាមេរិកនឹងឡើងប្រាក់ចំណូលម៉ោងអបបរមាណាណានឹងឡើងណានឹងឡើងប្រាក់ចំណូលម៉ោងអបបរមា The minimum wage in America នឹងឡើង15ដុល្លារមួយម៉ោងដូចអាបេថោកវិញនិយាយចឹងមានចាំទេអាបេថោកនិយាយថានៅ San Francisco អ្នកលក់ផ្លែឈើមួយម៉ោង5-10 ដុល្លារហើយអាបេថោកចង់ឲ្យខ្មែរជឿថាដូហ៊ុនសែនចោលដូហ៊ុនសែនចោលដាក់អាបេថោកសក់ខ្មែរស៊ី5-10 ដុល្លារមួយម៉ោងអូដល់សោះអ្ហាណាឥឡូវនេះនៅសហរដ្ឋអាមេរិក38រដ្ឋក្នុងចំណោម50រដ្ឋនឹងដំឡើង minimum wage ឈ្មោះទៅរក15ដុល្លារមួយម៉ោងបងប្អូនដឹងទេសមាជសន្និបាតបកកឡងតែនេះគេប្រាប់ពួកខ្ញុំគេប្រាប់ថាប្រងជើងព្រួលទៅតើអ្នកលក់រាយដូចខ្ញុំត្រូវរកស៊ីដូចម្ដេចនៅពេលដែលរដ្ឋរបស់ខ្ញុំតម្លើងប្រាក់អបបរមា15ដុល្លារមួយម៉ោងដឹងខ្ញុំត្រូវធ្វើម៉េចឯងខ្ញុំយល់បងប្អូនតំណែងឡើងថ្លៃដូច្នេះបងប្អូនគួរណាស់តែឡើងប្រាក់ម៉ោងអបបរមាខ្ញុំអត់ជំទាស់ទេ
ប៉ុន្តែខ្ញុំត្រៀមលក្ខណៈឲ្យស្រេចនៅពេលដែលខ្ញុំប្រើមកវិញ3នាក់ក្នុងមុខរបរខ្ញុំកាត់ចោល2នាក់ហើយដាក់ខ្លួនខ្ញុំជំនួសពីព្រោះខ្ញុំអត់អាចជួលមនុស្ស3នាក់មកវិញចាប់ពី5ដល់10ឡើងទៅខ្ញុំរកស៊ីអត់មានលុយបង់ថ្លៃផ្ទះទេណាឃើញទេអញ្ចឹងចំនួនការធ្វើ100ម៉ោងក្នុងមួយអាទិត្យប្រហែលម៉ោងក៏ធ្វើដែរពីព្រោះបើមិនធ្វើទេមុខរបរខ្ញុំត្រូវទៅឋាននរកដល់បានទេជំហានដំបូងខ្ញុំត្រូវតែតម្លើងម៉ោងធ្វើការហើយកាត់បន្ថយបុគ្គលិកណាពីព្រោះអា15ដុល្លារមួយម៉ោងហ្នឹងមិនមែនត្រង់តែលុយប៉ុណ្ណឹងទេវាមានការតាក់ទងទៅលើ work comp គេហៅ worker compensation ណាណាអានឹងឡើងទៅតាមអបបរមានឹងទៀតអញ្ចឹងខ្ញុំដាច់ខ្យល់អញ្ចឹងនៅសប្តាហ៍កន្លងទៅគេប្រាប់អញ្ចឹងខ្ញុំអត់ប្រឆាំងទេបងប្អូនត្រូវតែមានលុយប្រាក់ខែដើម្បីរស់ប៉ុន្តែអ្នករកស៊ីក៏ប៉ិចក៏ប៉ុកដូចខ្ញុំណាត្រូវរហាមលើសដើម1ជា3អញ្ចឹងមួយអាទិត្យសប្តាហ៍ថ្ងៃយើងធ្វើ100ម៉ោងត្រូវធ្វើ125ម៉ោងអីចឹងទៅញ៉ៃញ៉ៃអីធ្វើតដួលងាប់ណាបងប្អូនយល់ពាក្យធ្វើតដួលងាប់ទេអង់គ្លេសគេថា you must work until you drop dead យល់ទេខ្ញុំអត់ដែលនិយាយថាពិបាកទេបងប្អូនណាក្រុមហ៊ុន McDonald បានបញ្ឈប់ lobby របស់ខ្លួនណាក្រុមហ៊ុន McDonald បញ្ឈប់ lobby រឿងប្រាក់អបបរមាហើយហើយនៅក្នុងហាង McDonald's ដោយខ្ញុំនិយាយហើយបងប្អូនមានចាំទេ live show ខ្ញុំនៅតាមហាង McDonald's នៅសហរដ្ឋអាមេរិកគេធ្វើ screen ប៉ិនកំពស់1ម៉ែត្រកន្លះទៅតឹងជិតជាងកន្លះម៉ែត្រអ្នកចូលទៅចង្អុលចុចអានេះចុចនេះទៅកំម៉ង់សង់វិចទៅហើយយកវិក័យប័ត្រទៅយកនំ McDonald'sអ្នកធ្វើការ McDonald កឆក់ខ្សែភ្លើងឲ្យខូចដើម្បីដាក់បុគ្គលិកធ្វើការពីព្រោះ manager អត់អាចកាត់បន្ថយម៉ោងធ្វើការបានអញ្ចឹងបុគ្គលិកធ្វើការនៅ McDonald កឆក់ឲ្យអា touch screen នឹងវាខូចដើម្បីយកមនុស្សធ្វើការឥឡូវហ្នឹង McDonald's វាតខ្សែភ្លើងវាដាក់ស្រោមអត់កញ្ឆក់បានខ្ញុំគិតថាមួយឆ្នាំទៅមុខទៀតចូល2020ក្នុងរយៈពេល3ឆ្នាំ McDonald's នឹងកាត់បុគ្គលិកធ្វើការយ៉ាងតិច 40% អញ្ចឹងមនុស្សរាប់ម៉ឺនសែននាក់ដែលធ្វើការនៅ McDonald's ត្រូវអស់ការងារធ្វើពីព្រោះគេដាក់ម៉ាស៊ីនជំនួសស្ដាប់បានទេហើយក្រុមហ៊ុន Apple ចាប់ផ្ដើមបញ្ចេញ credit card សម្រាប់អនាគត digital ណានៅពេលហ្នឹងធនាគារទាំងអស់នឹងចេញអា credit card អត់មានលេខហ្នឹងគេនឹង lay off មនុស្សយ៉ាងតិច 40% នៅក្នុង retail banking industry lay off តោះខ្ទេចសភ័ក្រគង់ទៅមើល Home Depot កន្លែងគិតលុយឥឡូវបន្តិចទៀតសឹងតអស់មនុស្សគិតលុយមានតែ customer service ទេអញ្ចឹងណានៅស្រុកអាមេរិកណាមនុស្សអត់ការងារធ្វើច្រើនណាបងប្អូនមិនបានខ្ញុំនិយាយប្រាប់ខ្ញុំចង់ឲ្យខ្មែរយើងយល់អំពីសំណាងខ្លួនស្រុកអាមេរិកណាខ្ញុំប្រាប់ឲ្យខ្ញុំប្រាប់ពាក្យក៏ខ្ញុំប្រាប់មនុស្សដូចខ្ញុំអីនេះណាដែលបានឈប់ធ្វើកិច្ចការ technology យូរណា
miền tây cắt bần thoi ca si chóc bọc tập bế hai rô nơi là ham tam năng nè nè bạn vì bố về chết digital age kì cắt ca nghe thơ nè chẳng hai bạn này vô bài lục trông nâng khiêm con trô vì bố à rương trông chứ lục nè mỗi chân ấy nè à nâng chìa dơ đi cầm lọc bài chứ rụp à create vì create tàn tích tiết vì cắt ở hai cầm lọc bài chứ rụp anh cua triêm skill khuôn tờ nhóm phê nhóm chỉ programmer phong chỉ computer networking engineer phong chỉ say say kỳ lên pra hai một đôi nhóm này nè miền tập bài lan taxi Uber ấy chăng ban phẩm án si phần đăng tay hay khi nhóm này dây chăng miền khám ai nè sổ mấy khá ta chêm sốc nó bằng áp tạc khám ai nè mấy chứ mên bằng áp đê mên bằng áp đê công uất nè mấy chứ ta ọt vớt hát đà sát mình khá nè hai nơi ở rộp còn chăng đây bà tê ở rộp ở lơ ọt sơ miên lôi đê không phẳng tiêm tê sức mà nu ấy ấy chui à bể thao nơi sọc mai đọ EBA đây đọ ở việc bà cách ọt đây nế krom hôn Boeing chứ mùi krom hôn Airbus đăng khne từ World Trade Organization đăng miên hướng ấy American P ở tích tư mục tiết nâng đã phân đa mà chỉ nguồn sẵn cọp ẹp bà vì bố kỳ rốt khơi như thà ẹp bà nâng miên sắp sẽ đi chẳng ẹp bà cũng phân tài lụa dân họ đạch đời xa tại Boeing viên bà cắt chặt mình sẽ hạ phần lối xa một phần bà tế nị mùi chỉ bạch có khá làm bày rốt chẳng hai bà tế ẩm rích nhì tôi bay về chiếm mà hàm nay cả đời xâm bố nẹ phần plan viên à nhóm sọc ngái như vậy tạm toán nhóm vậy của chọn sai và tế đầy miên nẹ phẩm phá nhé cứ bà tế hàm rích hàm rích nâng miên cho là na mùi xử mẹp tập phẩm phá nhé bởi vô kỳ chưa tha lối dọc bì bồn đà nâng ọt trẻ ọt khá nông mạch nám 4 trillion đà là hả 4 trillion đà là nông mạch nám chẳng lôi chai chè ơi nè sọt ngay bởi chia cho nằm rồi cắn đôi sắt cần đó để cái đạn được không à con ngồi vấn lắm hay vừa rốt ở chút đấy vừa rốt to ta ngọt bóng phôn chưa đấy nơi sọt ám đấy nhé hay bóng phôn na để nơi sọt ám đấy nhé nơi smiley nơi vô đặc luôn còn ba sầm nắng ấy chăm mơ mà cầm lo bài chưa đủ nơi sọt ám đấy nhé nè kì thưa mà nữ ai tới chia ruột nên không ngả con mùi vấn lắm bọn phố mẹ đây khinh kì đạ cả đào mùi kì đạ cả đồn mùi hay kì đạ con mùi ạ cả đồn về ruột là chốt với nạ con nó chè vấn lắm chứ ra à mà rích ở lấy đồn nông ạ chẳng bản thà chuôn cao tư à nháy nháy ấy đám đám cố nơi sọ khmai lớn đám đám cố bay đám nơi sọ khmai đâm đâm cô bay đâm nó sốt không ấy nháy nháy anh ta nó sốt phải bệnh vậy chẳng bên cái chào lỡ đúng rồi cho em sốt tự ơi bạn hôn dạy anh hỏi tự ơi men thế bọn phụ hôn dạm à miên ấy xóa lên bọn phụ nó sốt vậy à miên ấy xóa lên à miên ấy xóa lên nhưng phép ta ơi xà bà đã tỏ xua mai à anh rơi dây à anh bạn đăng cổn ta mạch đăng cổn xua mớ mạch bàn ca đại anh máu tích chọp mà tờ nọ bị anh đăng à cổn
អញ្ចឹងណាអញ្ចឹងតែខំនិយាយខំអីសប្ងៃនេះណាខំឲ្យខ្មែរមានជំនឿលើខ្លួនឯងខំឲ្យមានជំនឿលើខ្លួនឯងដើម្បីខ្មែររឹងប៉ឹងតន់គេតន់ឯងណាបើងាកទៅចេះអាណិតឃើញស្រួលអត់ងាយស្រួលទេកំសៅណាអត់ងាយស្រួលទេសុភ័ក្រគួងខ្ញុំហ្នឹងណាសប្ងៃមុខរបរខ្ញុំណាដែលវាមិនដួលណាពីព្រោះខ្ញុំខំប្រឹងធ្វើការណាអាកន្លែងណាដែលទប់មិនជាប់កាត់ភ្លាមទប់មិនជាប់កាត់ភ្លាមនៅស្រុកខ្មែរអើយសហជីពអីខ្ញុំប្រាប់នៅស្រុកនេះកុំមកសហជីពអីជាមួយខ្ញុំអត់ត្រូវការទេអញសក់ចិត្តទៅធ្វើការរកស៊ីកន្លែងណាអត់ត្រូវការសហជីពទេឯងកុំសើពេកហើយកុំមកសហជីពអីញ៉ៃញ៉ៃអីឯងចង់សហជីពអញបិទមុខរបរណាអញទៅបើកមុខរបរណាអត់សហជីពណាអត់មានមកឲ្យអីណាសហជីពអីមកត្រួតក្បាលអីទៀតទេអត់មានទេអូស៊ីប្របាក់ចង់ងាប់មកធ្វើនយោបាយលើខ្នងអញទៀតអត់ព្រមដាច់ខាតណាអញ្ចឹងហើយបានជាបូអេងនឹងវាឈប់បង្កើតរោងចក្រនៅសៀតលនៅ Washington State វាមកបង្កើតរោងចក្រនៅក្នុងរដ្ឋដែលអត់ឲ្យមានសហជីពរឹងមាំពីពួកបំអញ្ចឹងនេះវារស់រស់មិនបានណារឿងធំណានៅសហរដ្ឋអាមេរិកនេះរឿងធំណាឆ្នាំ2023នឹងរឿងធំណាហើយបើអាមេរិករឿងធំហើយអឺរ៉ុបនឹងស្មានតែរឿងតូចណាអញ្ចឹងហើយបានស្រុកខ្មែរនឹងត្រូវតាណាស្រុកខ្មែរនឹងត្រូវតាខំប្រឹងឥឡូវនេះក្រោយពីខ្ញុំខំប្រឹងនិយាយទៅអារឿង ABH ហ្នឹងក៏ឈប់ទៅពីដើមហ៎ឡែឡែឡែហាមាត់អង្កលក៏ដោយក៏ ABH ABHអូយ ABH ហ្នឹងគឺជារឿងធំហ៎ឥឡូវហ្នឹងរឿងអា ABH ហ្នឹងវាស្រាក់ស្រានណាស់ណាពាក្យចិនណាគេនិយាយពាក្យមួយម៉ាត់បើវាមកឲ្យវាមកដែរហើយបើវាទៅឲ្យវាទៅដែរអាហ្នឹងចិនគេប្រាប់អញ្ចឹងណាអាណាដែរមានប្រទេសទាំងមូលនាំគ្នាប្រភ័យហើយ AB AB EBA តិចទៀតដួលហើយណ៎នោមនេះបំភ័យហើយសិតតាអីណាបណ្ឌិតអ្នកវិភាគអីខ្ញុំនិយាយប្រាប់រឿងមួយផងមានពួកក្មេងៗខ្លះវាធ្វើការនៅខាង newspaper វាមកប្រាប់ខ្ញុំវាថាបងឯងតានិយាយគាំទ្រគណៈប្រជាជនអីច្រើនថ្ងៃក្រោយសាបណាគេចង់ប្រាប់ថាថ្ងៃក្រោយគេអត់សម្ភារខ្ញុំទេពីព្រោះខ្ញុំវាតោប្រសុទ្ធណបជាជនអីចឹងណាខ្ញុំអត់មាត់ទេដឹងខ្ញុំគិតខ្លួនឯងថាម៉េចហ៎អានាងអើយអានាងកសែតឯងរស់ដោយសារបានគណបជាជនហ្នឹងកម្មនាជទេណាបើបេថោកវិញវាបយខាត់ឯងតាំងយូរណាស់តែឯងនឹងមើលងាយឆ្នាំបាយឯងនៅស្រុកខ្មែរទេបានចេះអង់គ្លេសអីបន្តិចបន្តួចហ្នឹងមើងងាយបានធ្វើការឲ្យ organization និយាយអង់គ្លេសអីបន្តិចបន្តួចមើងងាយខ្លួនឯងហើយមកប្រាប់អញថាអញនឹងត្រូវប្រឆាំងជាមួយនឹងរាជរដ្ឋាភិបាលដើម្បីឲ្យសម្ភារយកដាក់ newspaper អញភ្លើមែនអាសម្ភារដាក់ newspaper ហ្នឹងមានបានបាយឲ្យអាចុកសេមស៊ីណាដាក់អាចុកសេមក្នុង newspaper ក៏អញស៊ីបាយអញមិនដាក់ក៏អញស៊ីបាយអញហើយរឿងអីទៅប្រម៉ូតខ្លួនអីប្រឆាំងរដ្ឋាភិបាលអីដើម្បីឲ្យគេដាក់ក្នុង newspaper ហើយមិនសម្ភារអីទៅអើអញបើសម្ភារម្ដងបាន500បាន1000ឯងគេលុយអញចាប់អារម្មណ៍ខ្លះមកក្រិនមុខ newspaper ឯងយកអញឡើងឲ្យទៅហេហេមក newspaper ហ្នឹងមនុស្សប្រមាណមើល newspaper ហ្នឹងYouTube ឯណែ7 8ប៉ុស់ឯណែគេមើលរាប់ឯ reach out to 2.7 million people អញទៅត្រូវការ promotion newspaper ឯងលំបល់យកអី
Anh con the newspaper này trong phần anh từ to vai mỗi hôm sáng tôi anh bày phần này đấy. Plơ men. Anh men to vai không? Nói out out nè. Chẳng mà thả newspaper class là bùa chạy đọt. Vì chạy ở dương nè, vì nó khơi thả vì miền tùm lái vì chọn ở dương nè. Bạn chú mua tờ lơ newspaper ta ở dương hà mòn vậy. Vậy tôi bày phần này đấy, plơ men. Sman ta chọc xem nè, vì plơ là hốt đó tôi bày phần này chứ. Anh dây ta cả lại nà. Bà chia chuẩn bọn bà ôn con khám mùi nâng chạy hổ xí sọc á. Anh ta không phẩn chung tiêu. Chê kê chê anh đọa bạch phần này thầy. Nế. Dô lê bọn bà ôn dô lê bịa phái phá ca nhau mê. Nế. Đôi kèm lây chăng. A chi chê rầy, a chi chê rầy. Đôi dù dù tới hà nị phê lãng khá bố mê tên. Quát, quốc thân ạ tới. Mình à à chi chê rây nó mà chui. Cảm lực con này mà nó ngó bắt. Đôi chứ mình nè. Sao phở mình là cái thằng. Nhưng nhóm nực đồ mình đứt cái em lấy ra. Mình khá quát tu sắp mà khá nhóm. Làng nè dây. Nói bây giờ khá nhóm kết bì sổ vắt ra phía bác quát. Quát trăng nè dây bố quát tăng tru ngá. Đói xa sai rút xung công nâng nâng tăng. Mẹn tế, anh anh gái xì chô, à chi, lãng rọt vô chán bê, ọt miền anh dây không phần dây, à vậy chứ miền. Không phần create negativity, đoàn chân increase risk. Đọc bê bạc cát hà nị phê tới đăng mệt nhé, bê luôn tới bắt, ọt. ọt. Tới bắt miền nà chô bốn. Anh chân khi nhóm nị dây nên không lại show ấy cái đôi, nhóm kích tờ thơ mách ở đập chì chôn vô là mồ mố bà này. Bọn bọn vô cho nói nhau mấy. My point is to make people understand and move on with their life. Cho nói bọc nhóm cứ thơ mách ở bà chế chốn lục bàn vô. Hai lục thơ mách ở lục không phận bằng rừng chi phía bọc lục. Hai dương tư từng ọc nè. Rót nâng rìa bà chế chốn tư từng ọc nè. Nghe? Bọn bọn chỉ nắm mơ mình là khách chố. Nơi Facebook. Chê nè, nè chê nè, nút đâm bây la ưng chỉ nụ nè. Ai ọp lời đấy bơi. Hả? Anh ọp lời nè, tao chê kê ôi la ưng chỉ nụ nè, Facebook, live show ấy đi. Pi bố pi ngọp, anh ọp mình ngọp cho mùi. À nè, đây về chọt like nâng về mình mà ngọp cho mùi nè. Vì ngọp, à nè, dây nè. Hay bà sân chỉ nơi rô ban dú nâng, dây tới khám ai chùm nâng ban chẳng. Không phân chùm tiêu chê kê đâm bây ôi bàn lăng chỉ nuôn này cái chót chế. Khơi nhà liê ở đây ấy. Nhi dây ở khám ai dô mến không chùm tiêu chê kê đâm bây bàn cái chót lại chế. Bông bông tử dô là. Bông bông tử dô là ớt miên này na kri tích. Đạch ngay ấy đấy ớt đây ớt sao đấy. Ớt đấy. Mà nước rô nâng bài à. Mà nước rốt nâng bài, thơ mách ôi bà chê chốn rốt cho mùi kìa. Chẳng à. Hay miên này khá kì thư, lại số kì phê lại kì mình sẵn hà chết. Anh phải hỏi tư, à sẵn hà chết nâng anh ọt miên vô mà xin lộ bàn đi. Sọc ngay đâm bài xin lộn ai nhá. Ất miên này nà sẵn hà chết ấy nà mà xin lộ bàn đi. Ất miên này. Anh em mình hai lần dạy vô ấy, anh em mình hai lần cứ xét ấy. Anh hai lần anh nơi đập bản năng. Bố chọc xếm nơi để chọc xếm. Anh mình khó lấy. Vì bố anh mình thì vô mua ấy, anh xài tới. Bố chế chôn xóa lấy, bố chế chôn vô lấy, bố chế chôn đăng tới, bố chế chôn hộ bài hộp tới bà nó chọc xóa cục. Côn khu mũi bóng phố chọc xóa cục. Anh khu mình chọn lập bay nó lần tới đó nẹ vì phía ai kể tế ấy. Mẹ nà đâm bài xí ọt. Dây chốn cho tốt bạch mọt. Nhưng phải tám tốt nhưng ọt trong bạch mọt ấy. Dây tốn là dây tốn. Dây không sạch lâu lai đó là bạch mọt ấy. Hay bạch mọt là bà tốt này nè. Chuôn cá là hướng bạch mọt ấy. Viện trẻ thì. Chuôn cá là cái ai nè. Vì trong ai sự phép ca nó tên tên thằng nó đại phù.
hay nơi sọc ẩm rách nhé, dương chạy cá bia luôn, dương miên cập lương miên cập lọt miên bàn tay, dương công bà hơn. Smart là bà lý nâng về bà cài rô. Dương sẽ sọc khám ai phong bà lý. Bà lý nâng sọc khám ai, lại đà lù vô thơ bà lý chòm à. Ai nhai ai ấy tụ ai ấy. Chẳng nhóm lại show ở miền tụ ai chứ bọn bọn chọc xe mà miền tụ ai chứ nà đây nhảy nhảy ấy nhóm quan tro rê chở ra tha bị bá đam bay nâng bây giờ bây giờ chuẩn cái lại nà đã chia ạ dư tệ thó nhóm vỗ áo rê chở ra tha bá lục mê tá chúi rộp dư tệ thó đối dưỡng ấy chắp hay mà nãy cho nhóm bị phía ấy nhóm bị phía ấy nhóm nơi sọc khẽ nó họp mơn cả lâu đấy nhóm đang hưởng kia anh đang hưởng tay cái nông chọc xe mình na đắng dây xuống giúp bay phân dây xuống giúp bay phân nó đang hưởng kia à, tôi mình đây ấy diêm diêm ấy diêm diêm tì sạ ca chứ ôn nắng chuôn cá về mẹ nè sọp ôn năng tê chuôn cá tức khnê ai nhé đã mùi tới bóng bộ mọt chân tới đam bây bà ca sắp hiếp ca tới vì bố ca na bà ca sắp hiếp ca bán xong rồi bót mồ l nhớ dô lấy bó bộ ăn á ông cập hiếp vô bái cái tay miên sắp mà sắp hiếp bà ca sắp hiếp ca chuôn cá tức khnê ai nhé trong cá thì phép cá xì xà môi chân tay hãy sủa một phát sọc mai ấy cho chị con này hơn sàn bạc hơn sàn bạc hơn sàn bạc ấy với sủa trên cái một phát á à tần nết ba cái châu trận gì nhỉ hơn sàn bạc ấy có cái đặng finger môi hơn sàn bạc cái thứ này hơn sàn bạc và là nĩ à nĩ à chị con hơn ấy nó ắt kẹt rồi mình chắc á hướng tây cái nông dân đắng hướng cái đang chẳng chẳng lúc này pro say kiểm bát sống thay em nó cún chấm buộc cá châu rúm nơi nông lại show này về lễ bực ní nơi xã rồi lấy bạch bàn mong đập mũi sam sam nơi tivi lễ bực chết ngay trăng kiểm bát trời chèn cả vùng ram nơi càng cay tết hay sống o cún đại bàn à chia say châu rúm cho mũi à hay ở vậy đại chia vật thọ bẩm nong đó tầm khan bọc nhóm cứ thử mách ở khmai dưới tầm một nhé nhé ở khmai dưới tầm một kết tập về hướng tầm một đam bay chi phía bọc dưới anh đang chia chấm luận chẳng xong o cồn xong chấm riệp liền.